សូមអនុមោទនីនមោតស្សៈវិកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈវិកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈវិកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបាំងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដ៏ពុះពោះបំផុតនៅក្នុងលោកសូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះគុណចាស់គ្រប់ព្រះអង្គបានស្ដាប់ឮសំឡេងព្រះធម៌នាវេលាអាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដ៏ពងពោះអំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចៈឧបន្នាចេឧបត្តវីពុទ្ធាទិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរៃទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតិបគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអិតោបរង្គធម្មង្ទេសិសាមិទីតីអំពីការប្ររពធ្វើបាត់នមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអត្មាភាពនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសំដែងប្រគេនចែកជូនចំពោះប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវិលីរសៀលនេះគឺជារសៀលថ្ងៃប្រហ័ស13កើតខែពិសាខឆ្នាំរោងចិត្តវាស័កពុទ្ធសករាជ2555ត្រូវនៅថ្ងៃទី3ខែឧសភាឆ្នាំ2012កម្មវិធីបុណ្យនេះគឺបានប្រារព្ធនៅនឹងគេហដ្ឋានរបស់អ្នកស្រីកឹមស្រីពំនៅនឹងភូមិដំបូកធំឃុំកញ្ចំស្រុកពីរៀងខេត្តព្រៃវែងម្ចាស់ទៀនប្រធានផ្ដើមបន់មានលោកឈុនបូរ៉ានិងភរិយាព្រមទាំងបុត្រលោកកឹមរាធីនិងភរិយាព្រមទាំងបុត្រអ្នកស្រីកឹមស្រីពំព្រមទាំងបុត្រទាំងអស់នឹងមានសទ្ធាជ្រះថ្លាប្រពផ្ដើមពិធីបន់គម្រប់ខួប100ថ្ងៃនៅទិសកសលជូនចំពោះដល់សពរបស់អបាសិកាហូហេនដែលបានទទួលមរណភាពទៅកាន់លោកខមុកអស់កាលវេលា100ថ្ងៃក្នុងវិលីឱកាសនេះ
ខ្ញុំព្រះករុណាអាត្មាភាពក៏បានទទួលការនិមន្តអំពីលោកម្ចាស់ដើមទានប្រធានផ្ដើមបុណ្យដើម្បីបានឱកាសសម្ដែងធម៌ប្រគេនប្រគល់ម្ចាស់ជូនញាតិញោមស្ដាប់ជាធម្មទានសម្រាប់ញាតិញោមអ្នកស្ដាប់នៅទីនេះព្រមទាំងញាតិញោមអ្នកស្ដាប់ពុទ្ធោតាមរយៈនេតិអប់រំជីវិតតាមគន្លងពុទ្ធសាសនានៅក្នុងពេលនេះគឺដើម្បីជាឱកាសល្អជាម៉ោងល្អសម្រាប់ស្ដាប់ពុទ្ធោយកនៅបញ្ញាព្រោះបើតាមគិតមើលទៅខាងដំបូកធំនេះថ្មដូចអត់ដែលមកទេមែនទេញាតិញោមនៅអត់ដែលមកទេតែបើកញ្ចំធ្លាប់មកប៉ុន្តែកញ្ចំហ្នឹងមកប្រហែលជាមួយឆ្នាំហ្នឹងញោមមួយឆ្នាំជាងហ្នឹងយូរដែរកាលហ្នឹងអត់សូវចាស់ដូចឥឡូវហ៎ឥឡូវចាស់ហើយឆ្នាំថ្មីហើយចាស់ឆ្នាំក្រោយឆ្នាំក្រោយទៀតចាស់ទៀតដែរណាញាតិញោមណាហ្នឹងប៉ុន្តែអ្វីដែលប្រសើរសម្រាប់មនុស្សលោកចំណាស់ម៉ានក៏ដោយវ័យណាក៏ដោយឲ្យតែវ័យអាចនឹងធ្វើបុណ្យបានពេលណាវេលាណាថ្ងៃណាឲ្យតែវេលាដែលអាចធ្វើបុណ្យបានគឺជាថ្ងៃដែលមង្គលថ្ងៃដែលសេរីសួស្តីថ្ងៃដែលមានជោគជ័យនៅលើជីវិតរបស់ខ្លួនឯងមិនងាយយកជ័យជំនះលើជីវិតខ្លួនឯងបានទេញាតិញោមថ្មីច្បတ်តើឃើញការរស់នៅសពថ្ងៃមានដង្ហើមដកមានជីវិតរស់នៅអាចដើរទៅដើរមកបានក៏មិនប្រកាសថាជោគជ័យដល់ឆាកជីវិតខ្លួនឯងដែរប៉ុន្តែបើយើងយកបន់យកមកដាក់យកបន់យកមកដាក់នៅក្នុងខ្លួនឯងហ្នឹងយកសេចក្តីល្អយកមកដាក់ពេលដែលខ្លួនឯងធ្វើបុណ្យហ្នឹងហៅថាជីវិតខ្លួនឯងហ្នឹងជោគជ័យជោគជ័យនៅលើបុណ្យដែលយើងអាចធ្វើបានជីវិតហ្នឹងវាមិនខុសអីដោយកូនឡានគេប្រើថ្មគេបញ្ចូលភ្លើងមិនខុសអីពីរឿងវត្ថុដែលដាក់ថ្មទេញាតិញោមធ្លាប់ប្រើអស់ហ្នឹងមែនទេញាតិញោមណាយោតើប្រើទៅបើសិនវានៅមានភ្លើងបើកទៅលឺព្រោះវត្ថុមែនទេញាតិញោមតែបើកទៅវាលឺតលពេលវាអស់ថ្មបើកទៅមិនបើវាលឺងាក់ងក់ងាក់ងក់ងាក់ងក់ណាតម្រុំវាអាលុបឈឹងទៅលែងលឺពេលខ្លះលឺក្រោកក្រោកក្រោកវាអស់ភ្លើងណាញាតិញោមជីវិតនឹងវាមិនខុសពីរឿងដូចវត្ថុអស់ភ្លើងដែរហើយក៏មិនខុសពីរឿងឡានកូនឡានតូចតូចដែលក្មេងលេងបជាចុចតេឡេបជាទេកាលណាវាអស់ភ្លើងទៅចប់ហើយជីវិតហ្នឹងអញ្ចឹងដែរឃ្លាវខ្លាក្រាន់បាតែយើងនៅមានជីវិតរស់នៅទេតែយើងនៅមានបុណ្យនៅជាមួយទេតែយើងនៅមានសេចក្តីល្អនៅជាមួយទេចាំមើលដល់អស់បុណ្យអស់សេចក្តីល្អហើយត្រូវកំណត់ការវេលាដល់ហើយនោះឧបមាដូចជាវត្ថុដែលអស់ថ្មដែរធ្វើអីក៏មិនកើតម៉ូតូគេទិញមកជិះចាំមកជិះមិនកើតຕົកធ្វើអីទៀតមែនទេញាតិញោម
តេញម៉ូតូមកគេតេញមកជិះឯញោមម៉ែណាគេតេញម៉ូតូមកគេតេញមកជិះចាំបើជិះវាមិនកើតធាក់លែងឆេះដេលែងឆេះតើសុកចិត្តទុកតាំងមើលទៀតញោមមើលតើតើណើបែបលក់ចោលហ្នឹងណាញោមណាតើលក់ចោលយកលុយចៅឬក៏លក់អាសេរ៉ូ12ទិញអាសេរ៉ូ80អីទុកទៅឬក៏ទិញស្អីស្អីផ្សេងក្រៅពីហ្នឹងទៀតទៅទុកទៅអីបើយើងប្រើលែងកើតមនុស្សយើងគេនៅស្រឡាញ់តែមនុស្សយើងដើរកើតជឿតែអញ្ចឹងអត់គេនៅស្រឡាញ់យើងតែយើងដើរកើតយើងនិយាយកើតយើងហូបកើតយើងស្ដាប់កើតហើយយើងមានភ្នែកបើដាក់គេភ្លៀកភ្លៀកមកចាំបើសិនជាយើងដើរលែងកើតមាត់ហើបលែងកើតភ្នែកបើកលែងកើតនិយាយលែងឮស្អីក៏អត់ទាំងអស់តើគេຕົកញោមឯងមើលទៀតឯងមើលទៅក្រៃលោញោមអ្នកដំបងធំនឹងຕົកຕົកក៏ຕົកចុះបានក្រៃលោក៏ស្អុយហើមលើផ្ទះណាញាតិញោមអញ្ចឹងកាលណាប្រើលែងកើតគេលែងຕົកហើយញាតិញោមកូនខ្លះស្រឡាញ់ម៉ែតម៉ែនៅរស់ដែរទេតែទេម៉ែខ្ញុំស្រឡាញ់ម៉ែឯងណាអើខ្ញុំស្រឡាញ់អូឯងណាបើមិនជឿថែមឈ្មោះមួយដាក់ទៀតមើលឈ្មោះអីខ្មោចម៉ែខ្មោចអើនៅស្រឡាញ់ទៀតទេថាមត្រូវទេណាស់ញោមណាស់តែញោមណោះតាមពិតទៅទម្លាប់ឯងកណាម្ដងនឹងមិនចង់លឺតែតោះពីរដងលឺទៅស្រុកណាក៏ដូចស្រុកណាដែរឥឡូវនេះនោះកាលណាគេដកអារឿងដឹងបាត់ហើយគេថែមួយទៀតតែខ្មោចម៉ែឲ្យដូចមិនដូចមុនទេញាតិញោមតោះដូចមិនដូចមុនទេអញ្ចឹងហើយណាម៉ូតូក្តីឡានក្តីរបស់អីទាំងអស់កាលណានៅថ្មីគេថែញឹកតិចហើយញាតិញោមនៅថ្មីគេស្រឡាញ់តិចហើយហើយបើកាន់ណាកាន់តែចាស់កាន់តែលែងចង់ស្រឡាញ់កាន់តែចាស់កាន់តែធុញកាន់តែចាស់កាន់តែស្អប់រហូតដល់បើកលែងកើតប្រើលែងកើតធ្វើអីលែងកើតទាំងអស់គេយកវាយកទៅលក់ចោលហើយមនុស្សយើងកាលណាធ្វើលែងកើតអស់ហើយគេយកទៅដុតចោលហើយគេមិនទុកទេយើងវិភាគមកបញ្ហាហ្នឹងហើយយើងគិតក្នុងធម៌យើងវិញអ្វីប៉ុន្មានក៏ដោយរឿងបន់ដែលអាត្មាបញ្ជាក់ថាអ្វីណាក៏ដោយឲ្យតែញោមធ្វើបន់ថ្ងៃនោះពេលនោះអ្វីនោះឈ្មោះតែញោមបានជោគជ័យលើជីវិតរបស់ញាតិញោមព្រោះញោមបានធ្វើសេចក្តីល្អជំនះដែលជីវិតរបស់ញាតិញោមពោពេញដោយវេទនាដោយទុក្ខដោយលំបាកជីវិតយើងមកដល់ពេលនេះมันដឹងតែឆ្លងការលំបាកនឹងប្រមាណមកហើយទេណាស់ញោមណោះញោមអាយុច្រើនជាងអាត្មាទុកច្រើនជាងអាត្មាអាត្មាអាយុតិចជាងញាតិញោមឆ្លងកាត់ទុកតិចជាងញាតិញោមតែបើញាតិញោមជឿតែច្រើនណាស់ចាជឿតែច្រើនណាស់យើងធ្លាប់ហែលកាត់សមុទ្រទុកមកគ្រប់ពេលគ្រប់វេលាគ្រប់ឆ្នាំគ្រប់ខណៈហែលមកដើរមកគ្រប់ពេលមកហើយចេះយើងគួរនឹងបណ្ដោយឲ្យសេចក្តីទុកនឹងនៅហែលលើនឹងទៀតឬក៏យើងគួរនឹងព្យាយាមដើម្បីរត់ចេញអំពីសេចក្តីទុកនឹងហើយញាតិញោមគួរនឹងរត់ចេញឬគួរនៅជាមួយទៀតគួររត់ចេញក
ុំនៅទៀតតែនៅទៀតអន្តរាយខ្លួនដែរអ្វីដែលនៅបានចាំនៅបើនៅមិនបាននាំមកនៅវិបត្តិមកយើងទេកុំនៅក្រែងលោកអន្តរាយខ្លួននេះត្រង់ហ្នឹងឯងដែលផ្ដាំញាតិញោមទាំងអស់គ្នាហ្នឹងយើងនឹកឃើញរឿងហ្នឹងកាលណាយើងនឹកឃើញរឿងហ្នឹងឯងយើងចេះធ្វើបន់ណាស់យើងមិនប្រកាន់វ័យទេតែបើយើងមិននឹកឃើញរឿងហ្នឹងទេនៅតែប្រកាន់វ័យហ្នឹងវ័យប៉ុណ្ណេះធ្វើបន់វ័យប៉ុណ្ណេះទៅសុំសិលវ័យប៉ុណ្ណេះទៅស្ដាប់លោកទេតើតើបែងចែកវ័យគឺយើងហ្នឹងអត់ទុកចិត្តលើខ្លួនឯងយើងហ្នឹងគិតថាល្អរហូតអត់មានថ្ងៃណាវិនាសអាហ្នឹងឯងដែលយើងគួរគិតថ្មាសំដែងធម៌ចង់សំដែងក្នុងប្រវត្តិព្រះមហាសាវកបន្តគឺព្រះមហាសាវកអង្គទី32ព្រះអង្គទី32នេះព្រះនាមថារីហុលធ្លាប់ឮគ្រប់គ្នាខ្ញុំណាធ្លាប់ឮតែព្រះរីហុលធ្លាប់ឮមែនទេយ៉ាងហើយអញ្ចឹងមហាសាវកហ្នឹងមាន80អង្គញាតិញោម80ព្រះអង្គឲ្យគត់អត់មានលឹះមានខ្វះហើយមហាសាវកនេះគឺសន្សំបុណ្យបារមី100000កាប់មួយអសង្ខ័យឲ្យ100000កាប់ទម្រាំបានជាមហាសាវកព្រះរីហុលជាបុត្ររបស់ព្រះអង្គហ្នឹងណាញាតិញោមមិនមែននៅសុកសុកបាននៅជាបុត្រព្រះទេព្រះនាងពំពៀនហ្នឹងក៏មិនមែននៅសុខសុខបានមកជាភរិយារបស់ព្រះដែរទាល់តែកសាងអភិនិហាបារមីច្រើនសំបីតែព្រះពុទ្ធមេត្តារបស់ព្រះអង្គព្រះនាងសិរិមហាមាយាទេវីក៏មិនមែនសុខសុខបានពោពោះបុត្រពុទ្ធមួយដែរញាតិញោមសត្វតែសន្សំបារមីច្រើនសែនមកហើយច្រើនកាត់មកហើយហើយញោមអ្នកត្រត្រង់នៅផ្ទៃកើតមកកូនអកតញ្ញូស្វាំងព្រឹកស្វាំងល្ងាចក៏មិនមែនសំបាបមកតិចដែរណាញាតិញោមណាញោមអើយមកជួងជួណាកាលណាកើតមកកូនអកតញ្ញូដាក់យើងកើតមកកូនអាក្រក់ដាក់យើងកើតមកកូនមិនដឹងគុណយើងកូនធ្វើអាក្រក់ដាក់យើងផ្ទៃពោះខ្ញុំឯងហ្នឹងក៏មិនដឹងសន្សំអាក្រក់ប្រមាណមកឲ្យដែរបានកូនម៉ាក់ម៉ាក់ហ្នឹងនោះណាញាតិញោមណាព្រះនាងសិរិមហាមាយាបានសន្សំបុណ្យច្រើនសូមឲ្យតែបានផ្ទៃរបស់គាត់ពោបានបុត្រមួយគឺជាព្រះពុទ្ធបានដែរសន្សំបារមីច្រើនអញ្ចឹងបានជាមេត្តារបស់ព្រះអង្គនោះព្រះបាទសិរិសុទ្ធោទនៈជាបិតាក៏មិនមែនសុខសុខកើតមកត្រូវមានបុត្រជាពុទ្ធអត់ទេសត្វតែជាអ្នកសន្សំបារមីអភិនិហាគ្រប់គ្រប់គ្នាអញ្ចឹងឥឡូវយើងវិភាគមករឿងហ្នឹងព្រះរីហុលព្រះរីហុលនេះជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងជាអ្នកស្រឡាញ់សិក្ខាចូលចិត្តសិក្ខាបាទនេះតែជាអ្នកចូលចិត្តអ្នកស្រឡាញ់ពេញចិត្តក្នុងការសិក្សារៀនសូត្រប្រវត្តិព្រះរីហុលក្នុងអង្គទី32នេះគឺស្រដៀងគ្នានឹងអង្គទី31ព្រះនាមរដ្ឋបាលអេតតកៈកំពូលលើភិក្ខុទាំងឡាយអ្នកបួសដោយសទ្ធាជ្រះថ្លាព្រោះរដ្ឋបាលហើយនឹងរីហុលនឹងធ្លាប់សន្សំបារមីជាមួយគ្នាកាលនៅជាបងប្អូនបង្កើតអញ្ចឹងយើងនិយាយអំពីកំណើតការសន្សំបារមីចាំស្ដាប់ដំណើរតំណងហើយលំអោនចិត្តទៅតាមហ្នឹងណាញាតិញោមណា
ក្នុងកាលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះនាមបតមុត្តរៈកាលនោះព្រះអង្គមិនទាន់ត្រាស់ដឹងឡើងក្នុងលោកទេគឺមានសេដ្ឋី2នាក់ស្វាមីនិងភរិយាសម្បូរដោយទ្រព្យសម្បត្តិតែទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏ដោយបានត្រឹមតែបុត្រប្រុសតែ2នាក់គត់សន្សំទ្រព្យសម្បត្តិដ៏ច្រើនស្ដុកស្ដម្ភនោះຕົកសម្រាប់ឲ្យកូនប្រុស2នាក់ហ្នឹងទ្រព្យសម្បត្តិមានច្រើនញាតិញោមក្រោយមកទៀតមាតានិងបិតាហ្នឹងក៏ស្លាប់បាត់បង់ជីវិតទៅបំសាល់ទុកនៅត្រឹមតែកូន2នាក់ហ្នឹងកូនប្រុសទាំង2នាក់ហ្នឹងគេគិតអញ្ចេះគិតថាទ្រព្យសម្បត្តិរបស់លោកអ្នកដ៏មានគុណច្រើនណាស់មើលគាត់ស្លាប់ទៅបើបានយកទៅម៉ាស៊ីនមិនអីទេស្អីក៏អត់សោះយកអ្វីក៏អត់សោះអញ្ចឹងយើងមិនគួរណាទុកទ្រព្យសម្បត្តិរបស់គាត់ឲ្យទៅទេចោលប្រព្រឹត្តទៅជារបស់គ្មានតម្លៃទេសុខចិត្តបើកឱកាសយកទ្រព្យរបស់គាត់ដើម្បីធ្វើទានអាហ្នឹងកាលណាមេតាបេតាស្លាប់ទៅទ្រព្យសម្បត្តិត្រូវធ្លាក់មកលើកូនកូនកូនបន្តពីម៉ែឪវិញហើយញោមហ្នឹងក៏អញ្ចឹងដែរកាលណាញោមស្លាប់ហ្នឹងញោមចែកអស់ហើយញោមណាកូននេះយកដីប៉ុណ្ណេះកូននេះយកដីប៉ុណ្ណោះកូននេះយកជ្រូកមួយកូននេះយកគោ2ដាក់កូននេះយកកបីមួយដាក់ញោមបែងចែកអស់ហើយតើញោមអីហើយញោមញោមបែងចែកអស់នៅអត់មានទុកអីមិនតិចអីទេហ៎ហើយអស់ទៅតើអស់ហ្នឹងប្រយ័ត្នគេលេងមកអើតតើបើយល់ល្អឆ្លាតទុកខ្លះទៅព្រៃលោកគេមកអើតណាញោមណាឃើញរឿងតាចិនកៈព្រាមហើយតាចិនតាចិននោះកូន4នាក់ឲ្យដល់អស់ទៅគេលែងមកអើតបដហើយអញ្ចឹងបើឆ្លាតទុកខ្លះទៅប្រមាលឲ្យអស់ណាញោមណាចាំមើលនរណាចិត្តបានចាំឲ្យចុងបញ្ចប់ទៅហើយបើឲ្យអស់ក្រែងលោកហេថាមត្រូវយើងមើលចិត្តគេមិនឃើញបកើតបានទៅរូបរាងតែយើងមិនបកើតចិត្តបានទេណាណាញោមយាយណោះគាត់នឹងបានប្រសាលទុកទ្រព្យសល់ដល់បុតនេះឯងបានយកទ្រព្យនឹងធ្វើទៀនសង់សាលាធ្វើទៀន4កន្លែងញាតិញោមភូមិមកគ្រឹះរបស់គាត់ធ្វើសាលាទៀន4កន្លែងនៅពីខាងកើតមួយខាងលិចមួយខាងជើងមួយត្បូងមួយកន្លែងនៃគាត់ធ្វើទៀនអញ្ចឹង2អ្នកបងប្អូននឹងយកទ្រព្យនឹងធ្វើទៀនញាតិញោមប៉ុន្តែគាត់ប្រកាសធ្វើទៀនមានម្នាក់កាលណាគេមកសុំទៀនហើយតែងតែសួរគេអ៊ំឯងចង់បានអីបងឯងចង់បានអីអ្នកសុំនឹងប្រាប់ទៅតាមតណើទៅខ្ញុំខុសខ្ញុំខ្វះសម្ពុតខ្វះខោអាវសម្លៀកបំពាក់អញ្ចឹងគាត់ឲ្យទៅតើបើខ្ញុំមកតែខ្ញុំខ្វះបាយទឹកនំណែជេងពើគាត់ឲ្យបាយទឹកនំណែជេងពើទៅហើយបើថាខ្វះមាសឲ្យមាសទៅខ្វះលុយឲ្យលុយទៅអញ្ចឹងតម្រាប់គាត់ឲ្យតែណាមកសុំគឺសួរមុនរហូតទោះបីអ្នកសុំទៀនលំដាប់លេខប្រមាណក៏ដោយឲ្យតែមកសុំគឺសួរអញ្ចឹងហើយចង់បានអីបងខ្វះអីគេខ្វះខោឲ្យខោខ្វះសំអាកៈតវិចកៈឈ្មោះគាត់ណាញោមយោឈ្មោះគាត់នឹងគេហៅថាអាកតវិចកៈពុំ
វត្តិនឹងត្រូវបានសម្ដែងហើយកាលក្នុងប្រវត្តិព្រះធរៈមហាសាវកពនាមរដ្ឋបាលតែរឿងនឹងត្រូវតេតិនក្នុងចំណុចនេះសូមសម្ដែងសារជាថ្មីពាក្យថាអកតវិជ្ជកៈបានន័យថាអ្នកមកសុំយើងនឹងគឺបញ្ចេញឈ្មោះត្រូវតែឲ្យអញ្ចឹងឯងទេញាតិញោមឲ្យតែមកសុំគឺត្រូវតែឲ្យឲ្យតែប្រាប់តែតែមកសុំគឺសួរចង់បានអីចង់បានរបស់អីហើយយកទៅចង់បានប្រមាណយកប៉ុណ្ណឹងចំណែកប្អូនមួយទៀតគេមកសុំទៀនមិនបានសួរគេទេឲ្យតែគេមកសុំគឺឲ្យមិនដែលថាថ្ងៃណាបដិសេធទេឲ្យតែគេមកសុំឲ្យសុំឲ្យតែអត់សួរឈ្មោះគេទេតើបានគេស្គាល់គាត់ប្រកបថាអនាគតវិជ្ជកៈឃើញទេបងឈ្មោះអាកតវិជ្ជកៈប្អូនឈ្មោះអនាគតវិជ្ជកៈនេះឈ្មោះព្រោះណាស់នោះចង់យកដាក់ឲ្យកូននេះខ្ញុំយើងឥឡូវនេះកម្រណាស់ចង់បានឈ្មោះបល័យដាក់បើឈ្មោះលីសាបែលអីហ្នឹងបានយកមកដាក់ឈ្មោះលីសាឈ្មោះអ៊ីណាអ៊ីណៃអូឈ្មោះខ្មែរលែងចង់ប្រើហើយឥឡូវនេះនោះចង់ប្រើសិតឈ្មោះអាមេរិកកាំងហ៎ហើយសួរប្រែថាម៉េចអត់ដឹងផងអញ្ចឹងក៏ដាក់ដែរណាខ្ញុំណាឈ្មោះខ្មែរសុទ្ធញាតិខ្ញុំដឹងឈ្មោះម៉េចទេដឹងទេអត់ដឹងទេឈ្មោះច្រាប់ឈ្មោះជ្រាវឈ្មោះកតាល់ឈ្មោះកតញឈ្មោះអីហ្នឹងអាហ្នឹងឈ្មោះខ្មែរចំទេបងជឿញាតិខ្ញុំជឿមិនជឿហ្នឹងឯងឈ្មោះខ្មែរចំឯងតែបើឈ្មោះថាស្តង់ដែរឈ្មោះដែលល្អឈ្មោះដែលមានប្រកបអត្តន័យកុំដាក់ឈ្មោះបរទេសខ្លះឈ្មោះសបរទេសមើលមុខខ្មែរសុទ្ធញាតិខ្ញុំញាតិខ្ញុំដែរឃើញអត់ប៉ិនបើយល់ល្អឆ្លាញ់ឈ្មោះខ្មែរល្អជាងណាញាតិខ្ញុំណាអនាគតវិជ្ជកៈនិងអាកតវិជ្ជកៈធ្វើតែទៀនអញ្ចឹងញាតិខ្ញុំសាលាទៀនទាំង4រោងហ្នឹងធ្វើអញ្ចឹងឯងគិតគិតទៅអ្នកសុំទម្លាប់សុំរហូតឲ្យតែដល់ពេលគឺត្រូវតែមកដល់តែមកដល់កន្លែងឲ្យទៀនហ្នឹងយូរយូរទៅអ្នកសុំមកពីកន្លែងណាក៏បានដែរញាតិខ្ញុំថ្ងៃមួយពីអ្នកបងប្អូនបណ្ដាគ្នាទៅលេងឧទ្យានចៃដន្យថ្ងៃនោះមានតាបោះ2នាក់តាបោះ2នាក់ហ្នឹងមកតាមអីដល់អាកាសចេញមកអំពីព្រៃហែមកពៀនមកធ្វើដំណើរអត់ធ្វើដំណើរតាមផ្លូវគោកទេធ្វើដំណើរតាមផ្លូវអាកាសហើយក៏មិនជិះយន្តហោះដូចឥឡូវដែរញាតិញោមគឺធ្វើដំណើរតាមផ្លូវអាកាសមកមកដល់ចុះក្បែរឧទ្យានដែរបងប្អូន2នាក់ហ្នឹងកំពុងតែទៅលំហែកាយទៅបានសួរតាបោះ2នាក់ហ្នឹងនេះលោកសាមណៈនិមន្តទៅណាមកណាតាបោះទាំង2រូបហ្នឹងប្រាប់ថាអាត្មាមកនឹងដើម្បីស្វែងរកភិក្ខាស្វែងរកចង្ហាន់បណ្ណបាទត្រៀមមកបាទផងអីផងហ្នឹងដើម្បីបំណងស្វែងរកចង្ហាន់បណ្ណបាទតើបានបងប្អូន2នាក់គិតថាការស្វែងរករបស់តាបោះនេះថ្ងៃខ្លះតណើបែបបានថ្ងៃខ្លះប្រហែលជាមិនបានទេអញ្ចឹងប្រាប់តាបោះហ្នឹងថាសុំលោកទាំង2បើនិមន្តមកទៀតសុំលោកទាំង2ឈប់និមន្តតណាក្រៅអំពីផ្ទះខ្ញុំកណាចឹងនិមន្តតបោះទាំង2អង្គហ្នឹងទៅឆាន់នៅផ្ទះញាតិញោមទទួលផាត់នៅផ្ទះទៅប៉ុន្តែតបោះ2នាក់ខ្លួនគាត់ក៏2នាក់ចែកគ្នា
បងយកតបោះមួយប្អូនយកតបោះមួយអញ្ចឹងឯងជារៀងរាល់ពេលតបោះហ្នឹងក៏ស្រួលទៅទៅឯព្រៃទៅលេងខ្វល់ត្រឡប់មកក៏មកដល់ផ្ទះអ្នកទាំងពីរហ្នឹងធ្វើទៀនរហូតជារៀងរាល់ពេលតែតបោះតបោះមួយទទួលផាត់ហើយតែងតែទៅស្នាក់អាស្រ័យជារៀងរាល់ពេលនៅឯឋានប្រជុំនេះក្រោមបាតសមុទ្រនោះញាតិញោមមិនដឹងថាគាត់ទៅវិធីណាទេដោយកម្លាំងរិទ្ធរបស់គាត់ទទួលផាត់ហើយទទួលផឹកខែហើយទៅសម្រាកសម្រាកកាយនៅឯក្រោមបាតសមុទ្រនោះជាមួយនឹងស្ដេចនាគឈ្មោះវិណធរៈទទួលផឹកខែហើយទៅសម្រាកលេងនៅឯសេរីសក្កវិមាននាគឋានតាវតឹងឯនោះជាមួយនឹងស្ដេចសក្កៈគឺព្រះអន្ទាធិរាជជារៀងរាល់ពេលឲ្យតែទទួលផឹកខែហើយតនឹងទទួលផឹកខែហើយតនឹងរាល់ពេលដែលទទួលផឹកខែហើយទទួលបណ្ឌបាទនឹងហើយតែងតែឲ្យពរចំពោះម្ចាស់ទៀនទាំងពីររូបនឹងអ្នកម្នាក់កាន់ខាងតបោះមួយម្នាក់ទៀតកាន់ខាងតបោះមួយហើយគាត់តែងឲ្យពរតបោះដែលទៅឲ្យប្រជុំនេះនោះណាញាតិញោមឲ្យពរទៀនរបស់អ្នកបានធ្វើហើយបានបំពេញហើយសូមឲ្យអ្នកសម្បូរទ្រព្យសម្បត្តិដោយស្ដេចនេះឈ្មោះថាបតវិអ្នកធរៈតបោះមួយទៀតឲ្យពរអញ្ចឹងដែរការបំពេញទៀនបាននៅសម្បត្តិទឹកដោយជាសរិស័កកវិមាននេះឋានតាវតឹងអញ្ចឹងពីអ្នកបងប្អូនជាតែប្រាថ្នាចេតសាធុសាធុត្រេកអររីករាយទៅតែមិនដឹងថានៅឯប្រជុំនេះស្ដេចនេះនឹងមានស័យខ្លះហើយក៏មិនដឹងថានៅតាវតឹងនឹងមានស័យខ្លះថ្ងៃមួយតបោះដែលជូនពរថាសូមឲ្យបានសម្បត្តិនេះនោះណាញាតិញោមឋានប្រជុំនេះនោះទៅម្ចាស់ទានអ្នកមាណពនឹងសួរបើពិតលោកតបោះលោកតែងតែឲ្យពរមកខ្ញុំថាសូមឲ្យខ្ញុំបាននៅសម្បត្តិនេះជាស្ដេចនេះនៅឋានប្រជុំនេះតើសម្បត្តិរបស់ស្ដេចនេះនឹងមានអីខ្លះល្អយ៉ាងម៉េចទៅប្រសើរយ៉ាងម៉េចទៅបានលោកចេះតែឲ្យពរមកខ្ញុំថាសូមឲ្យបានសម្បត្តិនេះតបោះនោះរៀបរាប់ថាតាមដែលអាត្មាបានទៅសំណាក់អាស្រ័យរាល់ពេលនៅទីនោះកន្លែងស្ដេចនេះនឹងពិសេសណាស់បរិបូរដោយស្ត្រីបរិបូរដោយស្រីរបាំមានប្រគំដូរតន្ត្រីធ្វើអ្វីផ្សេងផ្សេងសម្បត្តិនឹងល្អណាស់ប្រសើរណាស់រៀបរាប់ទៅបុរសអ្នកធ្វើទៀននឹងគាត់ពេញចិត្តនេះចង់បានត្រង់នឹងដែរហើយបើចង់បានអ្នកឯងប្រាថ្នាយកទៅអញ្ចឹងរាល់ពេលដែលគាត់ធ្វើទៀនប្រាថ្នាឲ្យតែបាននៅសម្បត្តិជាស្ដេចនេះនឹងឯងញាតិញោមនៅនិយាយអំពីម្នាក់ទៀតដែលធ្វើទៀនជាមួយតបោះមួយទៀតរាល់ពេលធ្វើទៀនហ្នឹងតបោះហ្នឹងតែងឲ្យពរថាសូមឲ្យអ្នកបានសម្រេចសម្បត្តិជាសក្កៈជាប្រអិនណាញាតិញោមសក្កៈហ្នឹងណាសក្កៈទេវរាជណាញាតិញោមធ្លាប់លើគេនិយាយដែរញោមសក្កៈទេវរាជហ្នឹងសក្កៈទេវរាជក៏បានប្រអិនក៏បានសក្កៈក៏បានតើបានគាត់សួរថាបបិទ្ធលោកតបោះ
ចោះកន្លែងសរីសក្កនិធានតាវតឹងជាសក្កទេវរាជហ្នឹងល្អយ៉ាងម៉េចទៅឮតអ្នកឲ្យពរមកខ្ញុំឲ្យបានសម្ដេចសម្បត្តិនឹងបានសម្ដេចសម្បត្តិនឹងរៀបរាប់កន្លែងសក្កនឹងល្អអញ្ចេះល្អអញ្ចេះមានទិព្វសម្បត្តិល្អយ៉ាងនេះយ៉ាងនេះរៀបរាប់ទៅពេញចិត្តអញ្ចឹងរាល់ពេលដែលធ្វើទៀមគណៈពេលតែបោះជូនពរដូច្នោះទៅគាត់ត្រេកអររីករាយអនុមោទនាយកនៅការជូនពររបស់គាត់យើងនឹងអញ្ចឹងដែរញោមញោមអើយយើងនឹងអញ្ចឹងដែរណាញោមពេលដែលលោកច្រើនឲ្យពរញាតញោមធ្លាប់ឮលោកសោតផងមួយនេះធ្លាប់ឮចាំស្ដាប់ថាអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនោះមិនទៀតចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាហើយយើងនឹងមិនថាសាធុមែនទេញាតិញោមតិចសាធុនឹងអត់ដឹងរឿងអីទៅតែពេលដែលយើងសាធុពីលោកឲ្យពរនឹងតិចអត់ដឹងរឿងអីទៅដឹងដឹងទេខ្លះឲ្យថ្នាក់រៀងបងអស់តិចសាធុអត់បងអស់តិចសាធុអញ្ចឹងពេលដែលលោកឲ្យពរហ្នឹងឯងយើងដោតតែចេះលោកជូនពរអីបើជូនពរហ្នឹងយើងសាថាសាធុត្រេកអរអញ្ចឹងដូចរឿងតាបោះជូនពរអញ្ចឹងត្រេកអររីករាយពរហ្នឹងឯងញាតញោមតើតែនិយាយច្រូតកាត់ទៅខ្លីនិយាយអំពីអ្នកទាំងពីរអស់អាយុពីមនុស្សសលោកទៅញាតញោមពីអ្នកបងប្អូនណាអកតៈវាចកៈ1និងអនាគតៈវាចកៈ1អស់អាយុពីមនុស្សសលោកទៅណោះម្នាក់ដែលធ្លាប់ធ្វើទានជាមួយតាបោះដែលប្រាថ្នាសម្បត្តិនេះនឹងបានទៅកើតនេះមែនញាតញោមបានទៅកើតជាស្ដេចនេះមែនឈ្មោះថាបតវិអ្នកតរៈនេះមុនត្រូវអស់អំណាចជាស្ដេចអញ្ចឹងត្រូវនេះតខាងក្រោយគឺបុរសអ្នកធ្វើទៀនជាមួយតាបោះហ្នឹងតែក្នុងព្រះអធិកថាដាក់នាមថាបាលិតៈប៉ុន្តែហេតុអីបានគេអានថាបតវិអ្នកតរៈព្រោះតែគេអានយកឈ្មោះរបស់ស្ដេចនាគកាលពីមុនយកមកប្រើតែឈ្មោះរបស់គាត់តាមអធិកថាបញ្យលថាឈ្មោះបាលិតៈទេណាញាតិញោមណាតើបានគេអានថាបតវិអ្នកតរៈមកអំពីយកឈ្មោះស្ដេចនាគមុនយកមកប្រើចំណែកម្នាក់ទៀតដែលធ្វើទៀនជាមួយតាបោះសូមប្រាថ្នាឲ្យទៅជាសម្បត្តិប្រអិនជាសកៈទេវរាជពេលដែលអស់អាយុពីមនុស្សសលោកទៅទៅកើតជាសកៈទេវរាជមែនញាតិញោមទៅកើតឯសម្បត្តិទៅមែនអញ្ចឹងរាល់ការធ្វើទៀនរបស់គាត់ប្រាថ្នាអញ្ចឹងបានទៅដូចសេចក្តីប្រាថ្នារបស់គាត់មែនណែនិយាយអំពីស្ដេចនេះញាតិញោមមែនទោះបីជាបានជាស្ដេចក៏ដោយក៏មិនបានសប្បាយចិត្តដោយដែលខ្លួនឯងកាលនៅជាមនុស្សប្រាថ្នាដែរព្រោះដំណើរនៃនាគគឺតែងតែលូនជានិច្ចញាតិញោមថ្ងៃខ្លះត្រូវប្រែកលាមកជាមនុស្សប៉ុន្តែថ្ងៃខ្លះត្រូវទៅជានាគវិញហេតុដែលនាំឲ្យខ្លាយទៅជានាគរូបរាងជានាគពិតប្រកបដែលហេតុ5យ៉ាងបាទនេះថាបើនៅជាមនុស្សអញ្ចឹងប្រែទៅមកផ្លែដែលហេតុ5យ៉ាងណាញាតិញោមណាទី1គឺនាគសក់សក់សំណក់អារឹងបើនៅជាមនុស្សដល់ពេលសក់គឺត្រូវទៅជានាគសិនហើយបានមកមនុស្សវិញណាញាតិញោម
មករូបរាងដូចយើងសិនប៉ុន្តែទៅជានាគសិនប៉ុន្តែមកពីដែលថាពេលដែលខ្លួនឯងសក់គឺត្រូវតែសម្បល់ទៅជានាគហើយមួយទៀតពេលដែលចាប់បដិសន្ធិពេលដែលបដិសន្ធិសារជាតិរបស់នាគគឺកាលណាមនុស្សហើយថ្ងៃណាមកគឺប្រកាសជាទៅជានាគវិញហ្នឹងប្រការទី2ពេលបដិសន្ធិទី3ពេល40សង្វាសជាមួយនឹងនាងនាគៈអញ្ចឹងពេល40សង្វាសហ្នឹងឯងគឺត្រូវតែទៅជានាគសិនហើយញាតិញោមមួយទៀតពេលដែលរៀបនឹងស្លាប់ទៅជានាគទៀតហើយប្រការទី5ពេលដេកលក់ញាតិញោមចឹងឯងបានមាននាគមួយមកសុំព្រះបុស្សនោះណាញាតិញោមមកសុំព្រះបុស្សព្រះអត់ឲ្យអត់ឲ្យបុស្សទេព្រោះសារជាតិនាគកាលណាឡើងសាងប្រភ្នោះបុស្សដូចយើងធម្មតាតទៅសឹងលក់ទៅជានាគញាតិញោមទៅជានាគវារឿងហ្នឹងនាំឲ្យផ្អើលមនុស្សផ្អើលប្រសងដែលនៅជាមួយគ្នាអញ្ចឹងកាលណាសារធាតជាសត្វដែលរាជានអត់ឲ្យបុស្សទេធ្លាប់ឮរឿងហ្នឹងគេនិយាយញាតិញោមធ្លាប់ឮអត់ញោមក្រោយយើងមិនឯងធ្លាប់ឮអត់តើបានក្នុងវិលាដែលនាគនឹងឯងប្រែកលាខ្លួនជាមនុស្សតែដែលហេតុ5យ៉ាងហ្នឹងមកវិញណាញាតិញោមកាលណាគាត់សម្រានលក់គឺនាគវិញដដែលលូនដដែលនឹកឃើញសម្បត្តិហ្នឹងអន់ណាញាតិញោមគាត់អន់ខ្លួនគាត់ឯងមិនគួរណាចាញ់បោកតបោះហ្នឹងសោះឮតែស្ដាច់នាគស្ដាច់នាគស្មាអស់ចាដឹងអីមកស្ដាច់នាគអញ្ចឹងសោះប្រែជាមនុស្សហោះហើរបានរត់បានញាតិញោមប៉ុន្តែក្នុងគណៈបេដេកលក់មកជានាគវិញហ៎អញ្ចឹងមាននគរមានអីគេនៅបាតសមុទ្រហ្នឹងញាតិញោមមិនដឹងថាគេនៅដោយវិធីណាស្មាឃើញកំពីបច្ចៈមកអញ្ចឹងដែរពេលមានត្រូវការស្រីរបាំត្រូវការពីនំមីនាងអ្នកបម្រើឆ្វេងស្ដាំមានដូរតន្ត្រីមានអីកំដរអីដូចស្ដាច់ដូចបរិជាអញ្ចឹងដែរតែសម្បូរដោយរិទ្ធជាងបរិជាជាមនុស្សតែជាបរិវាររបស់ស្ដាច់ទេវតាស្ដាច់ទេវតាមានស្ដាច់ទេវតាទាំង4ព្រះបាទថតរដ្ឋវរុបខៈវរលហកៈកវេរៈអញ្ចឹងនេះនេះគឺជាបរិវាររបស់ស្ដេចទេវតាមួយឈ្មោះថាវរុបខៈហើយស្ដេចទេវតាទាំង4នេះគឺទម្លាប់របស់គាត់កន្លះខែម្ដងត្រូវទៅចូលគាល់សកៈទេវរាជគឺប្រអញ្ញញាតិញោមស្ដេចទេវតាទាំង4ហ្នឹងណាដល់កន្លះខែទៅប្រជុំម្ដងឯងជាមួយប្រអញ្ញបានកលាស់ខែគេមិនកលាស់ខែយើងទេណាញាតិញោមដឹងណាស់ញាតិញោមញោមអើយកលាស់ខែគេញោមចង់មកយកមួយថ្ងៃគេស្មើ100ឆ្នាំមនុស្សចោះតម្រោមកលាស់ខែគេមិនដឹងប្រមាណយើងគិតគ្នាទៅញាតិញោមទៅប្រជុំគ្នានៅឯឋានតាវតឹងថ្ងៃមួយសកទេវរាជលោកដល់ពេលត្រូវស្ដេចទេវតាទាំង4ទៅជួបប្រជុំអញ្ចឹងវិរូបខៈស្ដេចទេវតាដែរប៉ុន្តែទេវតាថ្នាក់ទាបជាងប្រអិនមានបរិវារគឺស្ដេចនាគនឹងញាតិញោមព្រះបាទវិណតរៈហៅថាបាលិតៈនឹងត្រូវដល់ពេលមានបរិវារនឹងទៅជាមួយគ្នាស្ដេចនាគនឹងទៅដល់ឋានតាវតឹងជាមួយគ្នានឹងដែរណាញាតិញោមជាមួយបបាទវិរូបខៈដូចគ្នាព្រោះមានរិទ្ធមានអំណាចដូចគ្នាតែអន់ចិត្តរឿងបានមកដេរិឆានេះតាញាតិញោមតើតាដល់ជួបបានឃើញស្គាល់គ្នាបើបើឯនោះមើលទៅឃើញស្គាល់គ្នាដែរបងប្អូនគ្នាកាលពីជាតិមុនញាតិញោមព្រោះយើងធ្លាប់ធ្វើបន់ជាមួយគ្នាត
តលពេលអស់ពីមួយជាតិមកមួយទៅប៉ាន់មួយមកស្ដាច់នេះឃើញស្គាល់តើស្គាល់សួរអីចឹងបានបាត់ដឹងអីទៅកើតជានាគសោះមិនទៅនាគស្រួលទេលូនទៅលូនមកចឹងថាឲ្យចឹងហ្នឹងញាតិខ្ញុំស្រួលទេកើតទៅជានាគមានតែការធ្វើដំណើរដោយការលូនចឹងស្រួលហើយអត់ទៅបានស្ដាច់នាគនឹងប្រាប់ថាបបិទ្ធសកទេវរាជតាមពិតទៅមិនដឹងថាសម្បត្តិនឹងវាអញ្ចឹងមិនគួរណាឡើយប្រាថ្នាមកអញ្ចឹងបើដោយសកៈមើលប្រាថ្នាមកសកៈឥឡូវនេះបានជាសកៈមានទិព្វសម្បត្តិមានទេវលោកស្រីស្នំមានប្រពន្ធចំនួន2កោតកលាស់ខ្ញុំប្រពន្ធប្អិនណាខ្ញុំខ្ញុំអើយច្រើនណាស់ខ្ញុំ2កោតកលាស់ប្រពន្ធខ្ញុំបើភរិយាផ្លូវការមានតែ4ទេតែទំថែមក្រោយមួយទៀតគឺនាងរោឯណីកាលពីមុនមានតែសធម្មនាសនន្តាសុចិត្រាសុជាតាតែថែមក្រោយទៀតថែមនាងរោឯណីមួយទៀតបាន5ហ្នឹងប្រពន្ធផ្លូវការក្រៅពីផ្លូវការ2កោតកលាស់ញាតិខ្ញុំកត់តោតាតាបើបានតំណឹងមួយដល់អាសំណាងឯងយើងគ្រប់ទឹកដូចជីកមាសអញ្ចឹងណាតាណាតើអញ្ចឹងបានរោងបនច្រើននិយាយយាយមែនណាខ្ញុំបនណាក៏ច្រើនយាយយាយតាបន្តិចទេតែបើទៅម្ដងម្ដង2 3000អ្នកនោះណាយាយយាយនោះណាតាតាបើទៅមួយហ្នឹងយាយយាយ2 3000ហ្នឹងដឹងតអមតាហើយតើតលពេអញ្ចឹងខ្ញុំនិយាយប្រាប់រឿងរ៉ាវប្រវត្តិមកអញ្ចឹងថាខ្ញុំប្រាថ្នាដើម្បីមកទេវលោកដែរហើយលែងចង់ទៅកើតជាស្ដេចនេះហើយតែមិនដឹងធ្វើយ៉ាងម៉េចបានវាហួសពេលទៅហើយសកទេវរាជប្រាប់ទៅដល់ស្ដេចនេះហ្នឹងថាមនាលស្ដេចនេះមានតនហួសពេលឯណាឥឡូវនេះណាព្រះពុទ្ធបតមត្រៈត្រាស់ដឹងឡើងហើយឥឡូវអ្នកឯងចូលត្រឡប់ពីទេវលោកទៅវិញចូលទៅគាល់ព្រះអង្គទៅហើយអ្នកឯងធ្វើបុណ្យជាមួយព្រះអង្គទៅប្រាថ្នាមកទេវលោកមកជួបគ្នាជាមួយយើងវិញហើយចាប់ផ្ដើមចេញពីកន្លែងនោះភ្លាមញាតិញោមញោមអើយគាត់ចេញពីនោះមកវិញញោមណាគឺអត់ទាន់ទៅបាតសមុទ្រទេមកកាន់សំណាក់ព្រះសម្មាសម្ពុទ្ធបតមត្រៈដែលព្រះអង្គត្រាស់ដឹងឡើងក្នុងលោកទៅដល់ថ្វាយអង្គមព្រះអង្គញាតិញោមនេះហ្នឹងណាញាតិញោមប៉ុន្តែទៅជានេះដែលហេតុ5យ៉ាងឯតាដែលលក់ខ្សែកាមសក់ពេលចុតិអីអញ្ចឹងទេតែពេលទៅថ្វាយអង្គមព្រះអង្គសូមរតនានិមន្តព្រះញាតិញោមបាទពិតព្រះអង្គខ្ញុំព្រះអង្គសូមនិមន្តព្រះអង្គដើម្បីទៅទទួលផាត់នៅឯបាតសមុទ្រហើយនិមន្តព្រះទៅបាតសមុទ្រញាតិញោមមើលស្ដេចនេះនោះណាញាតិញោមនឹងបើសិនជាមុនប៉ះព្រះអីទេបើប៉ះអាត្មាអត់ទៅទេងាប់តើនិមន្តព្រះអង្គទៅឆាន់នៅក្រោមបាតសមុទ្រឯនោះញាតិញោមមើលព្រះសម្មាសម្ពុទ្ធព្រះអង្គទទួលមិនអីទេបាលីតាចាំតថាគតនឹងទទួលការនិមន្តរបស់អ្នកអញ្ចឹងភិក្ខុសង្ឃប្រមាណអស់ដែលអ្នកត្រូវការនិមន្តនឹងថាសាវករបស់ព្រះអង្គមានប្រមាណដែលឆ្នើមឆ្នើមនោះខ្ញុំព្រះអង្គសូមរតនានិមន្តទាំងអស់ព្រះសម្មាសម្ពុទ្ធទទួលទៅញាតិញោមពេលដែលព្រះអង្គទទួលនេះស្ដេចនេះឈ្មោះថាបតវិអ្នកធរៈត្រឡប់ទៅកាន់ឋានប្រជុំនេះវិញហើយទៅដល់ឋានប្រជុំនេះប្រកាសប្រកាសប្រាប់បរិវារទាំងអស់គ្នានៅឯនគរនេះនឹង
ថាយើងនិមន្តព្រះសម្មាសម្ពុទ្ធបានហើយអញ្ចឹងវេលាព្រឹកស្អែកព្រះអង្គនឹងនិមន្តមកអញ្ចឹងចូលអ្នកទាំងឡាយរៀបចំនៅវិមានរបស់យើងដើម្បីធ្វើភ័ត្រថ្វាយព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃជាបរិវាររៀបចំទៅអ្នកនិយាយអំពីព្រះអ្នកញាតិញោមពេលដែលស្ដេចនាគត្រឡប់ទៅវិញព្រះអង្គមានព្រះពុទ្ធដីកាទៅកាន់សុមនិតទេសុមនិតទេនឹងគឺជាឧបថាករបស់ព្រះអង្គដោយព្រះអនន្តអញ្ចឹងព្រះសម្មាសម្ពុទ្ធយើងមានព្រះអនន្តជាឧបថាកព្រះសម្មាសម្ពុទ្ធបតមុត្តរៈមានសុមនិតទេនឹងជាឧបថាកដែរព្រះអង្គត្រាស់ទៅឧបថាកនឹងព្រះអង្គថាមនីសុមនិតចូលអ្នកទៅនិមន្តភិក្ខុសង្ឃដើម្បីនិមន្តទៅឆាន់នាវេលាស្អែកនេះនៅឯបាតសមុទ្រតែសូមបញ្ជាក់ថាបើសិនជាភិក្ខុសង្ឃជាពុទ្ធជនមិនអោយនិមន្តទៅទេនិមន្តតែភិក្ខុសង្ឃដែលជាព្រះអរហន្តប៉ុណ្ណោះចេះនិមន្តជាពុទ្ធជនទៅឲ្យលិចទឹកងាប់ញាតិយោមែនទេញាតិយោនិមន្តសាក់និមន្តពុទ្ធជនលោកមើលដាក់ផ្លប់ទៅមិនដឹងនៅឯណាចឹងបានព្រះអង្គថាសូមអោយតែភិក្ខុសង្ឃជាព្រះអរហន្តប៉ុណ្ណោះអាចនិមន្តទៅជាមួយតថាគតបានសុម្នាក់នឹងលោកទៅនិមន្តភិក្ខុសង្ឃកាលនោះបុត្ររបស់ព្រះសម្មាសម្ពុទ្ធបតមុត្តរៈនឹងលោកមានបរិជ្ជបុត្រព្រះនាមថាឧបរេវតៈបុត្ររបស់លោកបកើតញាតិញោមប៉ុន្តែចូលសាងពុទ្ធមកបានសម្រេចធម៌ហើយបានជាព្រះអរហន្តហើយនិមន្តទៅជាមួយព្រះអង្គដែរវេលាព្រឹកស្អែកឡើងនិមន្តទៅបាតសមុទ្រញាតិញោមនិមន្តទៅឆាន់នៅបាតសមុទ្រដោយកម្លាំងរិទ្ធញាតិញោមព្រះអរហន្តហ្នឹងហើយដោយកម្លាំងរិទ្ធបើអត់មិនមែនព្រះអរហន្តជាពុទ្ធជនក៏មិនដឹងទៅឆាន់នៅស្រុកណាដែរញាតិញោមបាតសមុទ្រឯនោះមានតែមួយជាមួយខ្ចង់ជាមួយក្តាមអីទៅត្រីឯតែដោយសារកម្លាំងរិទ្ធរបស់ព្រះអង្គនិងព្រះអរិយបុគ្គលព្រមទាំងស្ដេចនាគនៅឯបាតសមុទ្រនោះមានរិទ្ធដូចគ្នាតាំងនិមន្តទៅឆាន់ញាតិញោមស្ដេចនាគនឹងធ្វើចង្ហាន់ប្រគេនព្រះសម្មាសម្ពុទ្ធថ្វាយព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃដោយសេចក្តីជ្រះថ្លាជាមួយនឹងនគរនាគទាំងមូលធ្វើទានជាមួយនឹងព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃនិមន្តឆាន់មួយថ្ងៃហើយអត់តន់អស់ចិត្តទេសុខចិត្តស្អែកឡើងនិមន្តទៀតគ្រប់7ថ្ងៃញាតិញោមបើមិនមែនមួយថ្ងៃទេគ្រប់7ថ្ងៃប៉ុន្តែចាប់ពីថ្ងៃទី1មកស្ដេចនាគបាតវិអ្នកតរៈនឹងលោកសំឡឹងជាប់ចិត្តរបស់លោកគឺមកជាមួយនឹងឧបរេវតៈដែលទៅជាបុត្រព្រះសម្មាសម្ពុទ្ធព្រមមានមហាបរិសលក្ខណៈ32ស្តៀងនឹងព្រះសម្មាសម្ពុទ្ធដែរញាតិញោមរាល់ពេលធ្វើទានអង្គុយតែសំឡឹងសាមណេរឧបរេវតៈធ្វើអីក៏សំឡឹងឧបរេវតៈធ្វើអីក៏សំឡឹងឧបរេវតៈពេញចិត្តញាតិញោមរូបល្អណាស់រូបស្អាតណាស់រូបស្រដៀងនឹងព្រះសម្មាសម្ពុទ្ធពេញចិត្តមែនតែនរហូតដល់ថ្ងៃមួយក្នុងកំឡុងពេលនៃការរតនានិមន្តឆាន់នឹងលោកមិនដឹងទៅសួរអ្នកណាសួរព្រះធិរៈមួយព្រះអង្គជាព្រះអរហន្តថាបបិទ្ធលោកម្ចាស់តើលោកម្ចាស់មួយអង្គនោះចង់បានន័យថាសួរឧបរេវតៈនោះណាលោកម្ចាស់មួយអង្គនោះតើត្រូវជាយ៉ាងម៉េចនឹងព្រះសម្មាសម្ពុទ្ធក៏រូបរាងពហៈប្រហែលនឹងព្រះអង្គមុខមាត់ក៏ស្ដៀងព្រះអង្គសំនោះសំល្អនោះល្អយ៉ាងនេះលោកម្ចាស់ព្រះធិរៈនោះលោកទូលថាថ្វាយបព៌មហារីឧបរេវតៈនឹងឯងគឺជាព្រះ
រាជអោរៈរបស់ព្រះសម្មាសម្ពុទ្ធដែលជាបុត្ររបស់ព្រះអង្គហើយបានចូលមកសាងព្រះភ្នោះនឹងឯងល្អណាស់ប្រសើរណាស់ដែលបានចូលសាងព្រះភ្នោះត្រូវជាបរិជ្ជបុត្ររបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងខ្ញុំព្រះអង្គចាប់ពីពេលនឹងតទៅសុំឲ្យតែបានធ្វើកុសលតែកម្លាំងបានសុំឲ្យបានកើតជាពុទ្ធជាបុត្ររបស់ពុទ្ធក្នុងកាលអនាគតស្រឡាញ់បុត្រព្រះណាញាតិញោមញោមអីតើណាអស់ទៅអារម្មណ៍ហ្នឹងតើស្រឡាញ់បុត្រព្រះចង់បានរូបរាងឲ្យដូចជាបុត្ររបស់ព្រះអញ្ចឹងក្នុងថ្ងៃទី7សេចក្តីប្រាថ្នានឹងសង្ឃបាទពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានធ្វើទានអស់រយៈកាល7ថ្ងៃវេលាអាកាសនេះហើយព្រះអង្គសូមអំណាចនៃបុណ្យនេះដែលខ្ញុំព្រះអង្គបានធ្វើហើយសូមឲ្យអនាគតជាតិខ្ញុំព្រះអង្គបានទៅជាព្រះរាជអរិយរបស់ព្រះពុទ្ធមួយព្រះអង្គនាកាលអនាគតប្រាថ្នាអញ្ចឹងឯងញាតិញោមចង់បានជាបុត្រព្រះណាញាតិញោមតែព្រះអង្គទ្រង់ប្រមាលមើលព្រះអង្គប្រមាលមើលក្នុងថ្ងៃអនាគតប្រមាលមើលទៅឃើញការប្រាថ្នារបស់ស្ដេចនាគនឹងបានសម្រេចប្រាថ្នានឹងបានសម្រេចនាកាលអនាគតនឹងតើបានព្រះអង្គទ្រង់ត្រាស់ថាថ្វាយព្រះពរមហារាជសេចក្តីប្រាថ្នារបស់មហារាជនឹងបានសម្រេចនាអនាគតនឹងបានជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធព្រះនាមសមណៈគោតមហើយនឹងបានជាបុត្ររបស់ព្រះនាងពំពីដែលមានឈ្មោះប្រកាសថារីហុលឬតែប៉ុណ្ណឹងថាសេចក្តីប្រាថ្នានឹងបានសម្រេចអូញាតិញោមដូចបានស្អែកអញ្ចឹងសប្បាយចិត្តទៅសប្បាយចិត្តហាក់បីដូចការប្រាថ្នានឹងបានមកពេលស្អែកប៉ុន្តែរាល់ពីពេលនោះមកដល់ក្នុងជាតិចុងក្រោយនោះគឺមួយសែនកាប់ញាតិញោមមកកាប់នេះកណនីមិនបានទេញាតិញោមម៉ែកាលដែលលោកធ្វើបន់នោះតាំងពីលោកនៅក្នុងប្រជាតិកាលពីរាប់ពីកាត់យើងទៅក្រោយទៀតក្នុងមួយសែនកាប់ឯណោះកាលនោះញាតិញោមតម្រូវមកដល់ឥឡូវបានសម្រេចនោះណាញាតិញោមมันងាយទេចឹងហើយបានជាឧបនិស្ស័យព្រះអរហន្តមួយมันងាយទេទើបបានការប្រាថ្នានឹងឯងព្រះអង្គតែសម្រេចចឹងអរហូតដល់ធ្វើទានចប់ដល់រយៈកាលកន្លះខែកន្លះខែហ្នឹងត្រូវដល់ពេលត្រូវទៅជួបព្រះអានណាញាតិញោមត្រូវទៅជួបព្រះអានព្រះអានសួរមិនទៅស្ដេចនេះធ្វើបន់ជាមួយព្រះហើយឬនៅតើធ្វើហើយហើយព្រះសម្មាទិទេពហើយអ្នកឯងប្រាថ្នាមកទេវលោកនឹងជាមួយនឹងយើងដែរថាអត់ទេខ្ជិលណាស់សម្បត្តិនឹងអន់ណាស់លែងចង់បានហើយខ្ញុំព្រះអង្គមិនមែនចង់បានសម្បត្តិត្រឹមសកៈទេវរាជត្រឹមទេវលោកអីទេព្រះអង្គដឹងទេរូបរាងបុត្ររបស់ព្រះសម្មាសម្ពុទ្ធដែលនាមថាឧបរេវតៈល្អណាស់ប្រសើរណាស់មានឥន្ទ្រីយសង្វរៈប្រសើរល្អលែងចង់បានហើយសម្បត្តិត្រឹមប៉ុណ្ណឹងចង់បានជាបុត្ររបស់ព្រះពុទ្ធវិញល្អជាងសកៈទេវរាជតាអាបើសិនអ្នកឯងចង់បានអញ្ចឹងហើយយើងគួរណានៅចង់បានប្រអិនបន្តទៀតទេតែឥឡូវយើងត្រឡប់មករកកន្លែងហ្នឹងដែរចង់បានអញ្ចឹងដែរញាតិញោមមិនមែនបានទេចង់បានជាបុត្រព្រះអង្គទេចង់ធ្វើទានហ្នឹងក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធមួយព្រះអង្គហ្នឹងដែរប្រអិនត្រឡប់មកធ្វើទានញាតិញោមមែនគេខ្លាចអស់បន់គេណាញោមហើយយើងមនុស្សនេះមិនសូវខ្វល់ទេបានមកជួបព្រះទាន់ពុទ្ធសាសនាហើយមិនសូវខ្វល់ទេហើយប្រអិនគេនៅទេវលោកគេខ្វល់មករកព្រះណាញាតិញោម
ញោមកុលសោតគេនៅទេវលោកគេសុកចិត្តមកសួរមកុលសោតឯងមនុស្សនឹងដែលមានអ្នកណាទៅសួរព្រះទេញោមកាន់នោះទេវតាតែអ្នកទៅសួរមកុលសោតពហុទេវីនោះបរាភវសោតក៏ទេវតាអ្នកសួរដែរមនុស្សឯណាគ្នារលឹកទៅសួរនោះចឹងក៏គិតដល់សពសត្វទៅមនុស្សនៅជាមួយព្រះអត់នឹកឃើញផងញាតិញោមចាញ់ទេវតាទាំងអស់ហ្នឹងនេះព្រះអង្គនេះត្រឡប់មកធ្វើទៀននិមន្តព្រះឆាន់7ថ្ងៃដូចគ្នាហើយប្រាថ្នាអំណាចនៃការធ្វើទៀននោះសូមឲ្យខ្ញុំព្រះអង្គកើតជាតិណាណាទៅសូមបានសម្ដែងធម៌ប៉ុន្តែកាលនោះឃើញប្រទេរៈមួយព្រះអង្គបួសដោយសទ្ធាជ្រះថ្លាចង់ប្រាថ្នាចឹងដែរសូមឲ្យកើតជាតិណាណាអនាគតជាតិបានជាអ្នកបួសដោយសទ្ធាជ្រះថ្លាក្នុងពុទ្ធជន់ក្រោយទៀតព្រះអង្គសេចក្តីប្រាថ្នានឹងបានសម្ដែងទៅជារដ្ឋបាលទេដែលអាត្មាបានសម្ដែងហើយហើយណាញាតិញោមណាចឹងព្រះអង្គក៏បានសម្ដែងញាតិញោមមើលស្ដេចនាគក៏បានសម្ដែងអស់អាយុពីស្ដេចនាគទៅអស់អាយុពីព្រះអង្គទៅអស់បុណ្យពីនឹងទៅចុះមកមនុស្សអស់ពីមនុស្សទៅទេវលោកចឹងមនុស្សសលោកទេវលោកមនុស្សសលោកទេវលោករហូតដល់ក្នុងសាសនាពុទ្ធមួយព្រះអង្គព្រះនាមថាកស្សបៈជាដល់ហើយញាតិញោមកកសន្ធោកោនិកមនោព្រះកស្សបៈបានព្រះសមណគោតមធ្លាប់សូត្រហ្នឹងមែនទេញាតិញោមហ្នឹងហើយព្រះកកសន្ធោបកោនិកមនោព្រះកស្សបៈព្រះសមណគោតមព្រះមកុដ្ឋោព្រះមេត្រីយោឃើញទេដល់ព្រះមេត្រីអញ្ចឹងបានន័យថាព្រះសមណគោតមយើងកាលដែលប្រពន្ធព្រះនាងកស្សបៈមកអង្គហើយបានមកដល់ព្រះសមណគោតមក្នុងការនោះឯងព្រះរាហុលក្នុងសំណាក់នៃព្រះបាទកង្កេសរាជមានបងប្អូន7នាក់ប្រុសតែមួយទេប្អូនស្រីរហូតតរតែ7ព្រះអង្គញាតិញោមជាបុត្របស់ស្ដេចប៉ុន្តែរឿងនោះមានការវេលាវែងបន្តទៀតឥឡូវចង់លើករឿងប្រវត្តិព្រះមហាសាវកចឹងសម្ដែងដល់អង្គទី32ណាញាតិញោមណាចឹងសុំបន្តបន្តិចទៅអាចចប់រួចកន្លែងឆាន់ប្រវត្តិព្រះមហាសាវកអង្គទី32ព្រះនាមថារាហុលធ្លាប់លឺទេធ្លាប់លឺរាហុលទេរាហុលហ្នឹងបុត្ររបស់អ្នកណាញាតិញោមចុះមាតារបស់រាហុលហ្នឹងឈ្មោះអីទៅញោមអ៎ពំពាយសោធិរារាហុលនេះញាតិញោមអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងស្រឡាញ់សក្ការស្រឡាញ់សក្ការហ្នឹងគឺស្រឡាញ់រៀនចឹងលើភិក្ខុសង្ឃទាំងឡាយផ្នែកខាងចូលចិត្តរៀនតែហ្មងញាតិញោមសក្ការត្រៃសក្ការនោះមានសីលៈសក្ការសមាធិសក្ការចត្តសក្ការអញ្ចឹងទៅចូលចិត្តរៀនចូលចិត្តស្រឡាញ់យកនៅសក្ការទាំងអបាលមនុស្សពេញចិត្តណាស់ល្អណាស់ប៉ុន្តែបុណ្យអីបារមីអីញ៉ាំងព្រះរាហុលឲ្យទៅជាកូនព្រះបានជាកូនព្រះមួយមួយសំបុណ្យមិនមែនតិចទេញាតិញោមហើយតិចអាភ័ព្វវាចោះរីហុលកំសត់ទេកំសត់ម្លេះកើតមកហើយឪទៅបួសបាត់មិនបានឃើញមុខឪមិនកំសត់ទេកំសត់ខ្លួនយើងឯណារឿងរីហុលលោកអត់កំសត់ទេញាតិញោមព្រះរីហុលព្រះអង្គសន្សំបារមីអស់100,000កាប់តម្រង់បានកូនព្រះ100,000កាប់ញាតិញោមបានកូនព្រះហើយបានអេតតកៈឲ្យសម្រេចព្រះអរហន្តទៀតកាលដែលក្នុងប្រជាតិមួយនោះក្នុងសាសនាពុទ្ធពនាមបត្តមុត្តរៈ
នឹងសំដែងរួចហើយអាត្មាលើកបច្ចៈខ្លីបន្តិចជូនញោមស្ដាប់ដើម្បីអប់នៅក្នុងធរហ្នឹងឲ្យញោមឆាប់យល់ហើយភ្ញាក់ខ្លួនឯងតើគេធ្វើបន់អីបានបានម្លឹងម្លឹងកាលនោះរាហុលកើតជាស្ដេចនាគញាតញោមឈ្មោះថាបថវិនតរៈស្ដេចនាគឈ្មោះនាគតិចអត់ចាំចុះម្ដងទៀតបថវិនតរៈតែឈ្មោះមួយចាំផងគិតតែមិនទៅមកគ្រាហ្នឹងលោកហើយបថវិនតរៈបថវសិណធរហ្នឹងហើយអ្នកធរៈភាសាបាលីអានមួយមួយអញ្ចឹងណាញាតិញោមកើតជាស្ដេចនាគតលពេលកំសត់ខ្លួនឯងកើតជានាគអត់បន់ដោយសម្លាញ់សម្លាញ់ស្លាប់ពីមនុស្សទៅមិនទៅកើតនាគទៅកើតជាប្រអិនឯណោះចឹងទៅដល់ក្នុងទីប្រជុំជួបជាមួយស្ដេចវិរូបខៈស្ដេចនាគបថវិនតរៈហ្នឹងជាបរិវាររបស់ស្ដេចទេវតាមួយរូបឈ្មោះតាវិរូបខៈចាស់ស្ដេចទេវតាយ៉ាងធ្លាប់ដឹងមាន4ថតរដ្ឋាវរលហកកវេរៈនិងវរូបខៈធ្លាប់លឺទេញាតិញោមហ្នឹងហើយព្រះវិរូបខៈហ្នឹងមានបរិវារគឺស្ដេចនាគហ្នឹងថ្ងៃប្រជុំកលាខែគេប្រជុំម្ដងតម្លប់របស់គេហ្នឹងមកដល់សប្ដាហ៍ហ្នឹងឯងទេវតាគេប្រជុំកលាខែម្ដងប៉ិនកលាខែស្រុកគេណាមិនមែនកលាខែស្រុកយើងទេយើងគិតមើលកលាខែស្រុកគេបើមកយប់មួយថ្ងៃស្រុកគេវាស្មើ100ឆ្នាំស្រុកយើងហើយចុះកលាខែស្រុកគេស្មើប្រមាណណាតែញោម1500ឆ្នាំហ៎ហ្នឹងអញ្ចឹងកាលពីព្រះបរិនិព្វានមកដល់ឥឡូវគេទៅប្រជុំបានម្ដងពីរដងអញ្ចឹងគេកលាខែគេទៅជួបគ្នាម្ដងទៅជួបទៅជួបប្រអិនស្ដេចនាគហ្នឹងជួបប្រអិនតាន់តៃសំឡាញ់បែកគ្នាកាលពីមនុស្សមកមកកើតស្ដេចនាគសោះអេស្មានទៅកើតឯណាហីសំឡាញ់ហើយឯងមកកើតជាប្រអិនហ្នឹងទេអ្ហ៎ថាហ្នឹងហើយមិនទៅសោយសម្បត្តិរបស់អ្នកសក់ទេថាល្អណាស់ប្រសើរណាស់ប្រអិនគេរៀបរាប់ណាទៅបានសួរនាគវិញមិនទៅស្ដេចនាគសុខសប្បាយទេអីប្រសើរទេបុណ្យកុសលកើតក្នុងទីហ្នឹងបបិទ្ធព្រះសមតិទេមប្រសើរអីបើធ្វើដំណើរដោយលូនដូចនេះដោយលូនណាញាតិញោមនាគធ្វើដំណើរដោយពស់លូនចឹងឯងប្រែក្រឡាទៅជាមនុស្សបានមួយផ្លែតមួយផ្លែតពេលដេកលក់មកជានាគវិញចឹងនាគអាចប្រែក្រឡាមកមនុស្សតែគណៈពេលណានាគដេកលក់គឺនាគមកជានាគវិញហើយលែងមនុស្សហើយចឹងហើយបាននាគមកសុំព្រះបុសព្រះមកឲ្យបុសហ្នឹងកាលណាសឹងលក់ទៅជានាគផ្អើលយាយយាយអស់មកវត្តឥឡូវចឹងហើយបានព្រះមកឲ្យបុសហ្នឹងណាញាតិញោមទៅបានរៀបរាប់ចឹងទៅបនវិតិចថាណែឯងចង់មកទេវលោកជាមួយយើងទេថាចង់ឥឡូវនេះព្រះសម្មាសម្ពុទ្ធបតមុតរៈព្រះអង្គត្រាស់ដឹងឡើងក្នុងលោកហើយចូលអ្នកទៅធ្វើបនជាមួយព្រះអង្គចុះអ្នកនឹងបានសន្សំបារមីនឹងបានជាកុសលក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធបតមុតរៈឬតែព្រះត្រាស់ដឹងត្រឡប់មកប្រៃមកដល់ចូលក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធនិមន្តព្រះអង្គឆាន់និមន្តព្រះឆាន់ណាញាតិញោមញោមអើយនិមន្តព្រះឆាន់ណាញោមណានិមន្តព្រះទៅឆាន់តែឆាន់ក្រោមបាតសមុទ្រនោះគិតគិតមើលស្ដេចនេះនៅឯក្រោមបាតសមុទ្រតើនិមន្តព្រះទៅឆាន់ជាមួយភិក្ខុសង្ឃហើយទៅឆាន់ក្រោមបាតសមុទ្រព្រះអង្គលោកទទួលញាតិញោមមើលព្រះអង្គទទួលទៅឆាន់ក្រោមបាតសមុទ្រណាស់បើសិនជាអាត្មាទៅដល់ងាប់ត្រឹមបានទេញាតិញោមហ៎តែព្រះសម្មាសម្ពុទ្ធព្រះអង្គកំពូលរិទ្ធ
ទៅបានព្រះអង្គត្រាស់ហៅសុមនត្ថេជាឧបថាកៈដោយព្រះអនន្តយើងក្នុងព្រះសម្មាសម្ពុទ្ធក្នុងសម័យនេះជាឧបថាកៈចឹងដែរពុទ្ធជាម្ចាស់សាមណគោដមនឹងចឹងកាលពុទ្ធបតមតរៈឧបថាកៈឈ្មោះថាសុមនត្ថេប្រាប់ថាមនាសុមនត្ថេចូលអ្នកទៅប្រគេនដំណឹងព្រះភិក្ខុសង្ឃដែលជាព្រះអរិយបុគ្គលស្អែកនេះគឺទៅឆាន់នៅឯក្រោមបាតសមុទ្រសូមបញ្ជាក់ថាបើសិនជាព្រះភិក្ខុសង្ឃជាពុទ្ធជនមិនបាច់និមន្តទៅទេហេតុអីបានលោកមិនអោយទៅពុទ្ធជនញាតិញោមតែញោមយកអោយតែសួរអោនមុខតាមដឹងអីមកអំពីពុទ្ធជនអត់មានរិទ្ធទៅដាច់ខ្ចោលកដាទឹកអញ្ចឹងតើយកអ្នកមានរិទ្ធទៅនេះឥឡូវលើព្រះបានទៅអណាញាតិញោមសប្បាយចិត្តអើយសប្បាយចិត្តប្រាប់កូនចៅបរិវារនេះក្រោមសមុទ្រហ្នឹងដែលរិទ្ធហ្នឹងញាតិញោមប្រើរិទ្ធដូចគ្នាទេរៀបចំទទួលព្រះសម្មាសម្ពុទ្ធបតមតរៈនិងភិក្ខុសង្ឃកាលនោះកូនបុត្ររបស់ព្រះណារាជអរះរបស់ព្រះពុទ្ធបតមតរៈព្រះនាមថាឧបរេវតៈឈ្មោះលោកមានសក្តីល្អអីចង់ដាក់ឈ្មោះកូននេះអញ្ជើញយកចោះឧបរេវតៈតើកុំដាក់ឈ្មោះលីសាលីសោញទាំងប្រែថាម៉េចញាតិញោមហ្នឹងហើយដាក់ឈ្មោះឧបរេវតៈដាក់ឈ្មោះគន្ធៈគន្ធីអីចឹងដូចជាព្រោះប្រែសណុកស្ដាប់ដូចកកដាយក៏ប្រែតែក្ដាមចេញដែរញាតិញោមបាទហ្នឹងឈ្មោះថ្មក៏អាចប្រែបានចុះថាដាក់អីណាលីសាបែលីសាបោញហ្នឹងប្រែមិនទេថ្មមិនដឹងទេណែតើលពេលទៅឆាន់នៅក្រមបាទសមុទ្របុត្ររបស់ព្រះអង្គឈ្មោះឧបរេវតៈហ្នឹងនិមន្តទៅជាមួយស្ដេចនាគបថវិនធរៈរៀបចំចង្ហាន់ព្រះសម្មាសម្ពុទ្ធហើយក្រាលអាសនៈសម្រាប់ភិក្ខុសង្ឃគង់ដែលជាព្រះអរិយបុគ្គលកាលនោះឧបរេវតៈនឹងមានអាសនៈមួយពេលរៀបចំចាត់ចែងអីក៏ដោយញាតិញោមធ្វើអីក៏ដោយយកភ្នែកមកមើលតែឧបរេវតៈទេស្ដេចនាគនោះណាញាតិញោមព្រោះមាននៅអរិយបុត្រមាននៅមហាបរិសលក្ខណៈនោះគឺស្ដៀងនឹងព្រះសម្មាសម្ពុទ្ធឃើញព្រះសម្មាសម្ពុទ្ធមកឃើញសាមណេរនោះរូបរាងដូចល្អប្រសើរតាំងចិត្តអោណោះតែឯងបានរូបតែប៉ុណ្ណឹងក៏បានដែរស្ដេចនាគហ្នឹងញាតិញោមបានរូបស្ដៀងតែព្រះប៉ុណ្ណឹងក៏បានដែរស្រឡាញ់ណាស់មើលមុខទៅចង់ប្រាថ្នាឲ្យដូចមើលមុខទៅគួរជ្រះថ្លាមើលរាងទៅគួរស្រឡាញ់រហូតដល់សាក់សួរញ៉ាំងសាក់សួរភិក្ខុសង្ឃដែលនិមន្តទៅហ្នឹងបើពិតលោកម្ចាស់តើលោកម្ចាស់សាមណេរហ្នឹងលោកម្ចាស់ហ្នឹងត្រូវជាយ៉ាងម៉េចព្រះភិក្ខុសង្ឃទាំងឡាយប្រាប់ថាថ្វាយប្រពន្ធមហារាជសាមណេរនឹងណាគឺជាព្រះរាជអរោះគឺជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធឬតែបុត្រព្រះអង្គចង់បានខ្លាយជាបុត្រព្រះដែរញាតិញោមអើយញោមឬអញ្ចឹងចង់ខ្លាយជាបុត្រព្រះដែរញាតិញោមមើលណាចង់ខ្លាយជាបុត្រព្រះដែរថ្ងៃទី7ចប់ប្រគេនចង្ហាន់នឹងមិនមែនតែមួយថ្ងៃទេ7ថ្ងៃចប់ការប្រគេនចង្ហាន់នឹងឯងតាំងសេចក្តីប្រាថ្នាបបិទ្ធព្រះអង្គដល់ចម្រើនខំធ្វើនៅចង្ហាន់បណ្ឌបាតប្រគេនព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃមិនចង់បានអីទេព្រះអង្គអនាគតជាតិសូមឲ្យបានកើតជាបុត្ររបស់ព្រះពុទ្ធមួយព្រះអង្គហើយលោកម្ចាស់ឧបរេវតៈសម្ដេចធោឲ្យសូមឲ្យខ្ញុំព្រះអង្គសម្ដេចធោនោះដែរព្រះសម្មាសម្ពុទ្ធបតមតរៈព្រះអង្គប្រមាលមើលនាកាលអនាគត
ប្រមាណមើលទៅគឺឃើញអញ្ចឹងឯងលោកដឹងច្បាស់អញ្ចឹងឯងប្រពន្ធណាញាតិញោមដឹងតែស្ដេចនាគនេះគឺរាប់ពីពេលនេះទៅនៅសល់មួយសែនកាប់ទៀតនឹងបានជាបុត្ររបស់ពុទ្ធសាមណេរគោដំដែលមានឈ្មោះថារីហុលឃើញញាតិញោមសេចក្តីប្រាថ្នារបស់អ្នកនៅមួយសែនកាប់ទៀតសម្រេចហើយប្រាប់អញ្ចឹងបានលើដល់មួយសែនកាប់ទៀតសម្រេចលែងចង់បានទៅជាប្រអិនញាតិញោមតើបងឡាយតើចង់ទៅប្រអិនទេញាតិញោមរឿងមិញហ្នឹងមែនទេញាតិញោមទៅជួបប្រអិនកាន់លើចង់មកប្រអិនឯរឿងហ្នឹងហ៎ឃើញមិត្តភ័ក្តិមកកើតប្រអិនលែងចង់បានប្រអិនណាចង់កើតជាតិណាណាកូនព្រះកើតជាតិណាណាកូនព្រះបុត្ររបស់ព្រះសบายចិត្តដូចបានស្អែកហើយមួយសែនកាប់ហ្នឹងញាតិញោមអញ្ចឹងបានន័យថាជីវិតដំណើរនៃព្រះរាហុលនេះសន្សំបារមីតម្រង់បានជាអេតតកៈតម្រង់បានជាបុត្រព្រះសម្មាសម្ពុទ្ធអស់មួយសែនកាប់មកហើយញាតិញោមសន្សំមួយសែនកាប់មកតម្រង់បានហ្នឹងហើយយើងហ្នឹងកាលមួយសែនកាប់មុនដឹងនៅឯណាទេមុខយើងនេះនោះអញ្ញោមនៅឯណាកាលមួយសែនកាប់មុនអើវាអត់ដឹងដូចគ្នាអញ្ចឹងហើយបានយើងដឹងឥឡូវនេះពេលនេះហើយយើងចាប់ផ្ដើមដឹងពីហ្នឹងទៅប្រាថ្នាខ្លួនឯងទៅញោមក្រែងលោកបានជួបព្រះពុទ្ធសិយាមេត្រីមកបានស្ដាប់ធម៌ព្រះអង្គហើយញោមអីណាញោមអញ្ចឹងប្រាថ្នាទៅសុំជាតិណាណាខ្ញុំមករូបស្អាតអង្គុយក្បែរព្រះហើយបំរើព្រះហើយប្រគេនចង្ហាន់ព្រះឬក៏សុំឲ្យបានបុជាភិក្ខុណីបុជាភិក្ខុអីចឹងទៅស្រែកតាការប្រាថ្នារបស់ញាតិញោមទៅប្រហែលរាហុលមកសែនកាប់ញាតិញោមអស់អាយុពីស្ដេចនាគទៅអត់ចាំបាច់ប្រាថ្នាមកទេវលោកទេគឺបានសម្បត្តិទេវលោកឯងអញ្ចឹងចាប់ពីថ្ងៃនោះមករហូតដល់ជាតិចុងបញ្ចប់គឺអត់ដែលទៅនរកសត់ញាតិញោមកើតមកពីទេវលោកមកមនុស្សសំសំបន់ទៀតទេវលោកអស់ពីទេវលោកមកមនុស្សធ្វើបន់ទៀតទៅទេវលោកទៀតມັນខ្ចីមកឡើយនរកប្រែតដេរិឆានអសូរកាយអត់មកទេហើយយើងឯនេះតើណើបែបទៅនរកលង្ទក់ដីអស់ហើយណាញោមណាតើណើបែបទៅនរកលង្ទក់ដីអស់ហើយបានមកជួបព្រះអង្គគេបានមកជួបត្រឹមឥឡូវនេះញាតិញោមបើអញ្ចឹងហើយលោកអត់ចុះនរកទេសួរទេវលោកសួរទេវលោកហ្នឹងឯងរហូតក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធយើងនេះរីហុលនឹងឯងបានមកចាប់កំណើតក្នុងផ្ទៃរបស់ព្រះនាងពំពាបានបុត្រតែមួយនឹងគត់ញាតិញោមចុះមកចាប់កំណើតក្នុងថ្ងៃដែលប្រសូតបុត្រព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គកំពុងតែស្មុគស្មាញអារម្មណ៍ប្រសូតបុត្រក្រាន់តែប្រសូតភ្លៀងដាក់ឈ្មោះតែរីហុលពាក្យតែរីហុលរីហុលរាហុលៈនឹងប្រែមកថាអន្តៈតៈញាតិញោមប្រែមកតន្ទៈអញ្ចឹងបានគេដាក់ឈ្មោះរីហុលហ្នឹងដោយសារក្រំតែគេមកប្រាប់ថាបើពិតព្រះអង្គបុត្ររបស់ព្រះអង្គមិនសូត្រទេអោអន្ទៈកើតមកទៀតថាអន្ទៈហ្នឹងឯងរីរាំងជារឿងធ្នាក់តៈមួយទៀតហើយអញ្ចឹងហើយបានព្រះអង្គត្រង់ពិចារណាពាក្យថាអន្ទៈឬក៏ប្រែមកថាលេបក៏បានប្រែមកថារីរាំងក៏បានញាតិញោមធ្លាប់ដឹងរីហូអសរិនណាមែនទេញាតិញោមរីហូចាប់ចាន់ដឹងទៅណារឿងហ្នឹងតាក់លេបប្រចាំដូចគ្នាហ្នឹងឯងញាតិញោមទៅដាក់ឈ្មោះថារីហុលតែពេលដែលព្រះសិទ្ធត្ថបរមពុរិស័ទព្រះអង្គស្រឡាញ់បុត្រណាស់មិនមែនមិនស្រឡាញ់ទេញោមកូនមួយមួយនរណាមិនស្រឡាញ់ណាស់ញោមណាណាស់ញោមនិយាយណោះណាកូនមួយមួយពីណាមិនស្រឡាញ់បានប្រសូតមកហើយទៅចោលកូនយ៉ាងណាប្រងនឹងមកដល់កន្លែងប្រាសាទដែលមហេសីនឹងបុតនៅទីនឹងចង់មកចាប់បុតអោបថើបមុននឹងចេញទៅសាងបព្វជិយា
ប៉ុន្តែខ្លាចព្រានពំពៀនឹងភ្ញាក់អញ្ចឹងទៅបានត្រឹមតែមើអើតមើលតាមវាំងនននឹងបន្តិចកុំឲ្យពំពៀភ្ញាក់ក្រែងលោព្រានពំពៀភ្ញាក់ទៅព្រះអង្គមិនបានចេញទៅបព្វជិគិតទៅកុំសត់ណាញាតិញោមទៅចោលភរិយានឹងកូនខណៈពេលនោះដោយតាំងចិត្តថាពេលដែលបិតាបានសម្រេចធម៌បិតានឹងមកប្រោះអ្នកទាំងអស់គ្នាវិញឃើញទេញាតិញោមមានគេលើកឡើងគេនិយាយថាអញ្ចេះព្រះសម្មាសម្ពុទ្ធជាមនុស្សអាត្មានិយមអ្នកខ្លះគេលើកមកអញ្ចេះសូមចាំស្ដាប់មិនមែនយើងចោទតែព្រះអាត្មានិយមទេគេថាព្រះសុទ្ធត្ថនឹងអ្នកទ្រឹស្ដីសាសនាផ្សេងគេនិយាយព្រះសុទ្ធត្ថមនុស្សអាត្មានិយមបកើតកូនហើយមិននៅចាំកូនរត់ចោលកូនហើយរត់ចោលប្រពន្ធទៅបួសទៀតឃើញទេញាតិញោមតែយើងអត់ដឹងថានាងពំពៀកាលដែលនាងប្រាថ្នាមកមិនប្រាថ្នាដើម្បីធ្វើជាប្តីប្រពន្ធរហូតទេណាប្រាថ្នាធ្វើជាកន្សែងសារពេជ្របានន័យថាព្រះអង្គកើតជាតិណាណាសូមធ្វើជាភរិយាដែរតែសូមបំពេញបុណ្យជាមួយព្រះអង្គចង់យកខ្ញុំធ្វើអីគឺបានទាំងអស់អញ្ចឹងញាតិញោមនាងនឹងប្រាថ្នាអញ្ចឹងព្រះអង្គចង់បានខ្ញុំនឹងធ្វើអីឧទាហរណ៍ថាចង់បានខ្ញុំយកទៅធ្វើទៀនខ្ញុំសុខចិត្តកើតជាភរិយាព្រះអង្គឲ្យព្រះអង្គធ្វើទៀនគ្រប់ជាតិអញ្ចឹងឃើញនាងកើតជានាងមេត្រីព្រះអង្គយកធ្វើទៀនឯញាតិញោមញោមណាព្រះអង្គសុខចិត្តកើតមកជាតិណាណាមិនមែនព្រះអាត្មានិយមព្រោះនាងនឹងសន្សំបារមីរបស់ខ្លួននាងតាំងតែពីនៅសុមេធបណ្ឌិតមកម្លេះតើនាងដែលប្រាថ្នាជាមួយព្រះអង្គដែលយកកាយឈូកមកឲ្យសុមេធបណ្ឌិតនោះញាតិញោមបើលោកម្ចាស់បានត្រាស់ដឹងនៅផុសខ្ញុំសុំកើតជាតិណាធ្វើជាកន្សែងសារពេជ្រព្រះអង្គជួយឲ្យព្រះអង្គបំពេញទានជាមួយព្រះអង្គរហូតអញ្ចឹងឲ្យជាតិចុងក្រោយណែថ្ងៃដែលព្រះអង្គចេញទៅបព្វជិយពេលឮតំណឹងថាព្រះអង្គអត់មានកតេនសយណាផ្ទុំទេញាតិញោមម៉ែនៅលើថ្មអត់អាហារនាងឯណេះសុខចិត្តអត់អាហារដែរនៅឯនគរនេះអត់អាហារដូចគ្នាបើមកផ្ទុំលើដីឮតែព្រះអង្គផ្ទុំលើដីពំពៀសុខចិត្តចុះមកផ្ទុំលើដីដែរអត់លើកតេនសយណាទេចឹងຕົកលំបាករបស់នាងពំពៀនេះដូចຕົករបស់ព្រះដូចគ្នាតាំងពីព្រះអង្គចេញទៅបព្វជិយអត់អាហារពំពៀអត់អាហារដូចគ្នាញាតិញោមបានក្រណថាយើងមិនសូវចាប់អារម្មណ៍រឿងហ្នឹងចាប់អារម្មណ៍រឿងព្រះធ្វើតុករកិរិយាតែនាងពំពៀនេះធ្វើតុករកិរិយាខ្លួនឯងតាមព្រះដែរតាមតំណឹងទេវតាមកប្រាប់ណាញាតិញោមរហូតបានបុតចេញទៅសាងភ្នោះទៅបុតធំឡើងក្នុងកាលមួយព្រះសម្មាសម្ពុទ្ធនិមន្តមកក្រុងកបិលផ្ោះនឹងព្រះអង្គត្រាស់ដឹងធម៌ហើយណាញាតិញោមព្រះអង្គនិមន្តមកកាន់ក្រុងកបិលផ្ោះកបិលផ្ោះហ្នឹងគឺជាក្រុងរបស់ព្រះសម្មាសម្ពុទ្ធជានគររបស់ព្រះអង្គព្រះបិតារបស់ព្រះអង្គសំដែងធម៌ប្រោះពពួកញាតិកាលនោះព្រះអង្គគង់នៅក្នុងនិក្រូតធារាមជាអារាមរបស់ពួករាជវង្សានៃវង្សរបស់ព្រះអង្គសាងថ្វាយព្រះសម្មាសម្ពុទ្ធក្នុងថ្ងៃទី7ញាតិញោមព្រះអង្គទៅសំដែងធម៌ប្រោះនៅឯនិវេសរបស់រាជនិវេសរបស់នាងពំពាកាលដែលព្រះនាងពំពាឃើញព្រះសម្មាសម្ពុទ្ធនាងបានផ្ដាំបុត្រត្រាំរាហុលកាលនោះអាយុបាន7ខួបហើយណាញាតិញោម7ខួបស្មើនឹង7ឆ្នាំអត់ដូចគ្នាដែរញោមឯងណាខួបនោះវិលជុំចឹងឯងចឹង7ឆ្នាំដូចគ្នាណាតើនាងផ្ដាំរាហុលថាកូនឯងនោះបិតារបស់កូននឹងរក្សានៅព្រះនគរនេះ
កាលដែលបិតារបស់កូនប្រសូតមកកំណត់ទ្រពទាំង4កើតតំណាជាមួយនឹងបិតារបស់កូនដែរតាំងពីបិតាចេញទៅសាងបព្វជាកំណត់ទ្រពទាំង4នោះមិនដឹងថាបិតារបស់កូនយកទៅទុកទីណាទេតែឥឡូវសុំកូនទៅសុំបិតារបស់កូនថាសុំឲ្យបិតាព្រះរាជទាននៅកំណត់ទ្រពទាំង4នោះមកដើម្បីឲ្យបុត្រក្រងនៅរាជសម្បត្តិដើម្បីឲ្យបុត្រស្នងតំណែងតពួយពងវងតកលជាស្ដេចនៅនឹងនគរកបិលៈវត្ថុបុរីនេះប្រាប់បុត្របច្ចេះបុត្រអញ្ចឹងអញ្ចឹងកំណត់ទ្រពហ្នឹងមានសង្ខៈនិធិអីហ្នឹងគឺកើតតំណាលជាមួយនឹងព្រះសម្មាសម្ពុទ្ធដែរកើតតំណាលព្រះអង្គញាតិញោមធ្លាប់អានពុទ្ធប្រវត្តិដឹងហើយកំណត់ទ្រពទាំង4ហ្នឹងហើយនាងពំពាហ្នឹងក៏កើតតំណាលព្រះដែរអត់មានបងមានប្អូនទេព្រះនាងពំពាកើតតណាលគ្នាថ្ងៃជាមួយព្រះសម្មាសម្ពុទ្ធណែដល់ពេលព្រះអង្គយាងមកដល់រាជនិវេសរីហុលនឹងរត់ប្រាទៅរកព្រះទៅញាក់ញោមអាយុ7ឆ្នាំរត់ទៅរកព្រះថ្វាយអង្គមព្រះទូលសុំព្រះអញ្ចឹងឯងបបិទ្ធសមណៈនឹងក្នុងគម្ពីរសុត្តានបីដកខតកនិកាយសុត្តានិបាតលោកបច្ចៈអញ្ចឹងថាបបិទ្ធសមណៈអត់ហៅបិតាទេញាតិញោមហៅសមណៈសមណៈមុននឹងកាលដែលចេញទៅសាងបព្វជាសមណៈសល់កំណប់ទ្រព4ឥឡូវនេះសំសមណៈព្រះរាជាទៀននៅកំណប់ទ្រព្យទាំងនោះដល់ខ្ញុំព្រះអង្គផងដល់ពេលខ្ញុំព្រះអង្គនឹងឡើងគ្រងរាជបន្តរាជសម្បត្តិនេះដើម្បីរក្សានៅព្រះនគរបើសិនជាព្រះអង្គអនុញ្ញាតសូមព្រះអង្គប្រទាននៅកំណប់ទ្រព្យទាំង4នោះដែលកើតតំណាងព្រះអង្គផងខ្ញុំសាកទាយលោកមើលតើព្រះអង្គឲ្យឬក៏មិនឲ្យឲ្យអត់ឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្រះបរិវិតកថាទ្រពសម្បត្តិប្រសិនណាបើឲ្យបានតែសុខក្នុងពេលបច្ចុប្បន្ននេះដដែលតែជីវិតរបស់បុត្រនឹងវិលនៅក្នុងសង្សារវដ្តដូចមុនដដែលអញ្ចឹងមិនគួរអីនឹងតថាគតព្រះរាជាទាននៅកំណត់ទ្រពនេះដល់បុត្រទេនឹងប្រទៀននៅកំណត់ទ្រពថ្នាក់កតរៈឲ្យបុតវិញឃើញទេញោមនឹងប្រទៀនកំណត់ទ្រពថ្នាក់លោកកតរៈឲ្យបុតវិញឲ្យទៅអីទ្រពថ្នាក់លោកយៈហ្នឹងឯងអញ្ចឹងប្រាប់បុតតែចាំតថាគតនឹងឲ្យទ្រពនោះមកតាមតថាគតមកអញ្ចឹងព្រះអង្គនិមន្តចេញពីរាជនិវេសហ្នឹងទៅរីហុលនឹងតាមព្រះអង្គរហូតដល់វត្តនិក្រូធារាមញោមទៅដល់វត្តនិក្រូតនេះញោមពេលដែលទៅដល់វត្តទៅបានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់សួរមនាលរិហុលចង់បួសទេរិហុលឆ្លើយថាម៉េចញាតិញោមដឹងហើយចង់ព្រះអង្គចង់គេញាតិញោមនឹកស្មានតែបួសទៅបានទ្រពនឹងតែម្ដងញាតិញោមចង់ព្រះអង្គចង់បួសព្រះសារីបុត្រឯនេះព្រះអង្គត្រូវឲ្យព្រះសារីបុត្រនោះគឺជាអ្នកបំបួសតើតែព្រះសារីបុត្ររៀបនឹងបំពោះអាយុរបស់រាហុលបានត្រឹមតែ7ខួបអញ្ចឹងអត់គ្រប់20បំពេញឧបសម្បទាផងកាលនោះអត់មានសាមណេរទេរាហុលនឹងឯងគឺជាដើមសាមណេរដំបូងកើតមានសាមណេរគឺកើតពីរាហុលនឹងឯងទៅបានព្រះសារីបុត្រនឹងទូសួរព្រះអង្គបបិទ្ធព្រះអង្គរាហុលអត់គ្រប់អាយុ20បំពេញឧបសម្បទាផងព្រះអង្គធ្វើយ៉ាងម៉េចទៅព្រះសម្មាសម្ពុទ្ធប្រាសធម្មនាលសារីបុត្រចូលអ្នកឲ្យនៅសារណៈចូលអ្នកឲ្យនិស័យទៅដល់សាមណេរចោះ
ឲ្យទៅជាភេទសាមណេរចុះឲ្យទៅសពគ្រប់ទៅពុទ្ធាងសរណង្គឆាមិធម្មង្គសរណង្គឆាមិសង្ឃាង្គសរណង្គឆាមិចឹងទៅឲ្យនិស័យឲ្យអីត្រឹមត្រូវចប់ទៅបានទៅជាសាមណេរទៅចឹងសាមណេរដែលបុះដំបងសូមព្រះអង្គសាមណេរគ្រប់អង្គជួយចាំថាកើតសាមណេរដំបងកើតពីរាហុលមកនេះខ្ញុំរាហុលចាប់ដើមចូលបុះក្នុងសាសនាមុនគេមានសាមណេរតាំងពីដើមមកក៏មុនអត់មានសោះសាមណេរសិតដល់ភិក្ខុទាំងអស់បាទកើតមានសាមណេរតាំងពីពេលហ្នឹងមកអាយុបាន7ឆ្នាំហ្នឹងឯងញាតិខ្ញុំបានបុះហើយគ្រាន់តែលឺតែរាហុលបុះតំណែងលឺដល់ព្រះសុធោទនៈបាទលឺដល់ព្រះសុធោទនៈព្រះបាទសុធោទនៈខ្ញាល់ផ្លែតយ៉ាសុធាត់បុត្ររបស់ឯងកាលមុនតែទុកឲ្យរក្សានៅរាជសម្បត្តិទៅបួសបាត់នឹកឃើញដល់អស់ពីបុត្រទុកចៅមួយរាហុលទុកស្នងតកូលទុកឲ្យក្រងរាជឥឡូវនាំចៅទៅបួសទៀតពឹងអីឥឡូវហ្នឹងចេញពីនគរភ្លៀមទៅដល់វត្តនិក្រូតធារាមនឹងផ្លែនទៅដល់ទូលព្រះអង្គទូលនឹងរបៀបខ្ញាល់តែដល់ជួបព្រះលែងសូវខ្ញាល់ហើយញោមឯងបិតាព្រះអង្គនោះតើថាបបិទ្ធសាមណៈខ្ញុំព្រះអង្គសុំសាមណៈថាចាប់ពីពេលនេះតទៅបើសិនជាមាតាបិតារបស់គេមិនអនុញ្ញាតឲ្យបួសសុំព្រះអង្គកុំបំបួសកូនគេអីប្រាប់ព្រះអង្គអញ្ចឹងឯងញាតិញោមព្រះបាទសិរីសុទ្ធោទនៈនឹងលោកទូលមកអញ្ចឹងថាបបិទ្ធព្រះអង្គចាប់ពីថ្ងៃនេះតទៅបើមាតាបិតាគេមិនអនុញ្ញាតឲ្យបួសកុំបំបួសបុត្រគេអីព្រោះគេមិនអនុញ្ញាតផងថាតែប៉ុណ្ណឹងទៅបាត់ទៅទៅវិញហើយថ្វាយគុំលីទៅបាត់ទៅញាតិញោមរបៀបខ្ញាល់ធ្វើម៉េចបើចៅបួសហើយណាទៅផ្សឹកចៅមកវិញណាញោមណាតាមតណើទៅតើព្រះអង្គពេលដែលព្រះបាទសិរីសុទ្ធោទនៈនឹងនៅក្នុងវិន័យខន្ធកៈមហាវគ្គណាញាតិញោមវិន័យ3:10ព្រះសម្មាសម្ពុទ្ធហៅភិក្ខុសង្ឃឲ្យប្រជុំគ្នាហើយព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយកាលណាមានសាមណៈសក្ខ្យបុត្របំណងនឹងបួសក្នុងសាសនានេះទាល់តែមានការអនុញ្ញាតពីមាតាបិតានិងក្រុមញាតិទើបបានអាចបំបួសបានភិក្ខុសង្ឃអង្គណាបំបួសភិក្ខុសង្ឃអង្គនោះឯងនឹងត្រូវអបាត់ទុកគាត់គ្រប់ពេលគ្រប់ខណៈនឹងគឺជាដើមបញ្ញត្តិដែរណាញាតិញោមក៏ដើមបញ្ញត្តិដែរអញ្ចឹងបើអាត្មាមុនមកបួសសុំម៉ែមកដែរតាបាទសុំមកដែរញាតិញោមញោមស្រីស្វាហ្នឹងបានបួសអាត្មាបាន2ឆ្នាំ3ឆ្នាំហ្នឹងគាត់ស្លាប់ទៅអញ្ចឹងព្រះអង្គទ្រង់បញ្ញត្តិអញ្ចឹងឯងហើយសាមណេរកើតមានតាំងពីរាហុលនោះមកព្រះអង្គទូលមានច្រើនញាតិញោមក្នុងចំពីខត្តកនិកាយសត្តនិបាតក្នុងសូត្រមួយមានឈ្មោះថារាហុលសូត្រព្រះអង្គទូលមានច្រើនប៉ុន្តែទូលមានយ៉ាងណាក៏ដោយមកកុនឆាន់ណាស់ញោមឯងសូមស្លេះប៉ុណ្ណឹងសិនចុះតើសូមអនុមោទនីនឹងនេះគឺជាប្រវត្តិរបស់ព្រះរាហុលតែมันបានចប់ទេឥឡូវនេះសន្មតថានឹងស្លេះប្រវត្តិរបស់ព្រះរាហុលជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធដោយសង្ខេបប៉ុណ្ណេះសិនចង់សម្ដែងធរតបន្តិចជូនញាតិញោមស្ដាប់គឺសម្ដែងក្នុងប្រវត្តិព្រះមហាសាវកព្រឹកមិញសម្ដែងនៅស្រុកល្វាអែមអត់ទាន់ចប់ដល់ឥឡូវនឹងថាមកបញ្ចប់នៅនេះតើនៅបែបអត់ចប់ទេចាំទៅចប់នៅកពតទៅមើលទៅគាត់ចេញមកនេះទៅកពតទៀតអញ្ចឹងឥឡូវនេះតប្រវត្តិព្រះអរហន្តមួយព្រះអង្គដល់អង្គទី32ទាំងអស់80ហ្នឹងញាតិញោមអញ្ចឹងថ្មសម្ដែងដល់អង្គទី32ក្នុងអង្គទី32នេះព្រះនាមថារាហុល
តែយើងធ្លាប់លឺមែនទេញាតិញោមធ្លាប់លឺរាហុលកុមារមេដារាហុលឈ្មោះអីចាំមេដារាហុលឈ្មោះអីតានាង7អញ្ចឹងព្រះរាហុលនេះគឺជាអេតតគៈកំពូលភិក្ខុទាំងឡាយផ្នែកខាងស្រឡាញ់នៅការសិក្សាលោកស្រឡាញ់ការសិក្សារៀនសូត្ររបស់លោកណាស់ញាតិញោមតំណើតំណងប្រវត្តិរបស់លោកគឺបានសន្សំបារមីចំនួន100000កັບតម្រង់បានជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធច្រើនកັບណាស់ញាតិញោមគឺចំនួន100000កັບកាលដែលជាតិដំបូងដែលលោកប្រាថ្នាចង់ឲ្យកើតជាបុត្រពុទ្ធដោយលោកបានជួបបុត្ររបស់ព្រះពុទ្ធព្រះនាមបតមុត្តរៈដែលនាមថាឧបរេវតៈឃើញអរិយារបស់ព្រះឧបរេវតៈជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធបតមុត្តរៈមានមហាបរិសលក្ខណៈទាំង32ប្រការស្អាតដូចគ្នាល្អដូចគ្នាតួអង្គព្រះរាហុលនឹងឯងក៏តាំងចិត្តប្រាថ្នាថាសូមឲ្យខ្ញុំអំណាចនៃបុណ្យនេះញាំងខ្ញុំឲ្យកើតជាតិណានាឲ្យបានទៅជាកូនពពុទ្ធមួយព្រះអង្គនាកាលអនាគតតាំងសេចក្តីប្រាថ្នាមករហូតញាតិខ្ញុំរហូតបានបំពេញបារមីចំនួន100000កັບទៅបានសម្រេចក្នុងជាតិចុងបញ្ចប់នេះកើតជាបុត្ររបស់ព្រះសិទ្ធត្ថនិងព្រះនាងពំពាយសោធារាតែត្រូវកើតមកក្នុងពេលហ្នឹងត្រូវបិតាចេញសាងបព្វជិយចោលក្នុងពេលរាត្រីហ្នឹងផងដែរធ្លាប់ឃើញរូបគំនូទេញាតិញោមហ្នឹងកាលណាយើងឃើញរូបគំនូហើយយើងគិតកាលនោះហេតុអីបានព្រះសម្មាសម្ពុទ្ធមិនហ៊ានចូលមកបីបុតពេលដែលមុនចេញសាងបព្វជិយព្រោះអីនាងពំពាកំពុងតែដាក់ពហោះដល់ស្រទន់អោបកូនយ៉ាងស្និទ្ធពេលដែលកូនទៅតែប្រសូតហើយចេញចាក់ផ្ទៃស្រឡាញ់បុត្រចិត្តរបស់អ្នកម្ដាយកាលណាប្រសូតបុត្រហើយស្រឡាញ់បុត្រណាស់ញាតិញោមទោះបីឈឺចាប់ពេលប្រសូតយ៉ាងណាក៏ដោយឲ្យតែលឺសំឡេងបុត្រយំគឺនឹកសម័យថាមុខបុត្ររបស់ខ្ញុំស្អាតទេមុខបុត្ររបស់ខ្ញុំយ៉ាងណាទៅឃើញកូនកើតឡើងមកហើយការឈឺចាប់ទាំងអបាលមារបស់ម្ដាយត្រូវបាត់បង់អស់សល់នៅត្រឹមតែភាពញញឹមដាក់បុត្រដែលបុត្របានប្រសូតមកឃើញពន្លឺព្រះអាទិត្យកូនប្រុសកូនស្រីទាំងឡាយបើយើងបានចាប់ផ្លឹកនឹកឃើញបញ្ហាហ្នឹងយើងគួរយល់ថាស្ត្រីនៅលើលោកនេះឈឺចាប់របស់ស្ត្រីមានតែពេលមួយគ្រានឹងឯងគឺពេលប្រសូតបុត្រពេលដតៃស្ត្រីមិនឈឺចាប់ទេតែឈឺចាប់ជាងគេគឺថ្ងៃដែលប្រសូតបុត្រមែនទេលោកយាយហ្នឹងពេលដែលឈឺចាប់ហ្នឹងគឺពេលដែលប្រសូតបុត្រហ្នឹងឯងញាតិញោមនាងពំពាកាលដែលប្រសូតបុត្រហើយនាងបានយកដៃយកពហោះរបស់នាងយ៉ាងសុទន់ដើម្បីយកមកអោបបុត្រក្នុងថ្ងៃនោះឯងព្រះសិទ្ធត្ថព្រះបរមពោធិសត្វព្រះអង្គបានចូលទៅតតមើលបុត្របំរុងនឹងលើកបុត្រយកមកបីអោបថើបប៉ុន្តែមិនហ៊ានទេខ្លាចភ្ញាក់ទៅបានសន្យាថាពេលដែលបិតាចេញសាងបព្វជិយបានត្រាស់ជាពពុទ្ធបិតានឹងមកប្រោះបុត្រនិងមេត្តារបស់បុត្រនិងក្រុមញាតិទាំងអស់នេះដើម្បីឲ្យរួចចាក់ទុកផងដែរព្រះបរមពោធិសត្វលោកចេញសាងបព្វជិយទៅញាតិញោមណែនិយាយដល់កាលដែលលោកចេញសាងបព្វជិយហើយលោកបានចូលមកពេលដែលលោកបានត្រាស់ដឹងជាពពុទ្ធ
ក្នុងការនោះសំដែងធរអនុគ្រោះប្រោះចំពោះពួកញាតនៅនគរកបិលវត្ថុបរិយនៅក្នុងក្រុងកបិលវត្ថុបរិយនឹងព្រះសម្មាសម្ពុទ្ធលោកនិមន្តមកគង់ក្នុងទីអារាមវត្តមួយឈ្មោះតែនិក្រូធិរាមសំដែងធរប្រោះញាតក្នុងថ្ងៃទី7ព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តមកកាន់ក្នុងរាជនិវេសរបស់ព្រះនាងពំពាយសោធិរាកាលនោះឯងគឺបុត្រឈ្មោះថារាហុលនេះមានវ័យចំនួន7ឆ្នាំហើយញាតិញោមបែកបុត្រ7ឆ្នាំហើយពំពានឹងឯងបានពន្យល់ប្រាប់បុត្រថាបុត្រដែរពេលសាមណេរសក្យៈបុត្រនិមន្តមកដល់ចូលបុត្រឯងទៅសុំកំណត់ទ្រព្យទាំងឡាយ4ប្រការដែលកើតតំណាលបិតារបស់បុត្រមិនដឹងថាបិតាពេលដែលទៅសាងបព្វជិយទៅបិតារបស់បុត្រຕົកនៅទីណាកន្លែងណាចូលបុត្រទៅសុំកំណប់ទ្រពនោះចាស់បច្ចេះប្រាប់រាហុលកុមារអញ្ចឹងញាតិញោមឲ្យទៅសុំកំណប់ទ្រពអំពីបិតាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គក៏និមន្តមកដល់រាហុលនឹងចូលទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធគ្នាក្មេងមានតដឹងអីញាតិញោមម៉ែឡើងអង្គុយលើផ្លូវលើអីចឹងទៅណាញាតិញោមក្មេងមានតដឹងអីតើបាននិយាយជាមួយនឹងព្រះសម្មាសម្ពុទ្ធបបិទ្ធសាមណេរនឹងតាមព្រះអធិកថាមេនោរដ្ឋបុរណីលោកបច្ចៈថាអត់ហៅបិតាទេញាតិញោមហៅសាមណេរបបិទ្ធសាមណេរខ្ញុំព្រះអង្គសូមកំណត់ទ្រពរបស់ព្រះអង្គទាំង4ប្រការដែលបានកប់ទុកមិនដឹងថាកាលដែលសាមណេរយាងទៅបព្វជិយកំណត់ទ្រពនោះនៅទីណាឥឡូវនេះត្រូវវេនឡើងគ្រងរាជគឺបុត្រសុំកំណត់ទ្រពទាំងអស់នោះដើម្បីគ្រងរាជសម្បត្តិបន្តនៅវងតកូលនៃសក្យៈវងហើយបន្តនៅការកាន់កាប់នៃព្រះនគរនេះបន្តទៀតក្នុងការនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ព្រះបរិវិតកៈថាកាលណាតថាគតឲ្យទ្រពនោះទ្រពនោះឯងមិនប្រសើរទេគឺនាំឲ្យទ្រពនឹងឯងជាប់នៅក្នុងវត្តដាក់ដូចមុនដដែលនាំឲ្យបុត្រនឹងឯងជាប់នៅក្នុងវត្តដាក់ដដែលទ្រពនេះទ្រពមិនប្រសើរអញ្ចឹងព្រះអង្គមានតែឲ្យនៅទ្រពសំខាន់មួយទៀតគឺលោកកតរៈសម្បត្តិតើបានរិហុលកុមារនឹងដើរតាមព្រះសម្មាសម្ពុទ្ធរហូតដល់វត្តនៃក្រោធធិរាមញាតិញោមដើរទៅដល់នឹងព្រះអង្គសួរមនាលរិហុលចង់បួសទេរិហុលនោះមិនដឹងតែឆ្លើយតែយ៉ាងម៉េចព្រមតាមព្រះទៅបបិទ្ធព្រះអង្គព្រមបួសឃើញទេញាតិញោមតលពេលបំបួសបុត្រឲ្យព្រះសារីបុត្រព្រះសារីបុត្រនឹងជាព្រះឧបជាបំបួសព្រះរិហុលកុមារនឹងតែដំបូងឡើយរាហុលនេះញាតិញោមក្នុងកាលពីមុនមិនទាន់មានរាហុលនឹងឯងអត់មានសាមណេរទេចឹងថ្ងៃដែលបំពោះរាហុលគឺជាថ្ងៃដែលកើតសាមណេរដំបូងក្នុងពុទ្ធសាសនាបើគេសួរញោមបើគេសួរញោមឯងថាអូយយាយឯងកាន់ពុទ្ធសាសនាណែយាយចោះសាមណេរគេហៅលោកនេនរាល់ថ្ងៃហ្នឹងបួសហ្នឹងតាំងពីណាមកណ៎ណាបួសមុនគេយើងត្រូវឆ្លើយប្រាប់គេថាព្រះរាហុលនេះគឺជាសាមណេរដែលមានមុនគេក្នុងពុទ្ធសាសនាចុះបើគេសួរតែចាប់ភិក្ខុអ្នកដែលសាងបព្វជិយជាភិក្ខុមុនគេបងអស់នរណាគេក្នុងពុទ្ធសាសនាឆ្លើយរួចទេ
អរគុណហើយលោកយាយខាងនេះមិនទៅអោនអស់ហើយឆ្លើយរួចទេយាយបើគេសួរអញ្ចឹងឆ្លើយរួចទេអត់ទេនេះគឺជាចម្លើយដល់ព្រោះដែលឆ្លើយថាមិនរួចណាញាតិញោមព្រោះណាហ្នឹងយើងត្រូវឆ្លើយប្រាប់គេថាព្រះអញ្ញាកោនដញ្ញៈគឺជាអ្នកបួសមុនគេក្នុងថ្ងៃ15កើតពេញបរមីខែអាសាឍតើអញ្ញាកោនដញ្ញៈក្នុងចំណោមបញ្ចវគិទាំង5ព្រះអង្គនោះណាញាតិញោមនឹងគឺជាកំណើតកើតពីខុសដំបងហើយបើកើតសាមណេរដំបងតាំងពីព្រះរិហុលមកបុះមុនគេបានជាសាមណេរហើយព្រះអង្គត្រង់បញ្ញត្តិឲ្យបុះមុនគេទៅញាតិញោមណែបន្តរឿងនឹងមកត្រង់ចំណុចដែលថាពេលដែលសាងបព្វជិះហើយក្នុងវ័យក្មេងត្រឹមតែ7ខួបត្រូវនឹង7ឆ្នាំមែនញោមម៉ែខួប7ឆ្នាំដូចគ្នាអត់តើ7ខួបហ្នឹងគឺវ័យ7ឆ្នាំហ្នឹងក្នុងព្រះកម្ពីខុទ្ទកនិកាយសត្តនិបាតពេលដែលសាមណេររិហុលបានបព្វជិះហើយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបាននិមន្តមកជួបជាមួយនឹងរិហុលដែលបានសាងបព្វជិះហើយរិហុលនឹងក៏បានថ្វាយបង្គំព្រះសម្មាសម្ពុទ្ធកាលនោះព្រះអង្គនៅឯកោដាគិលសាលានាព្រៃមហាវ័នញាតិញោមព្រះអង្គនៅនៅទីនឹងឯងកាលនោះហើយចំណែករិហុលកុមារនេះនៅជារិហុលសាមណេរនេះគឺនៅក្នុងអំពសិទ្ធិវ័នក្នុងព្រៃនឹងឯងដែលព្រះរិហុលកុមារនឹងនៅទីនឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គនិមន្តទៅដល់នឹងនៅនឹងកន្លែងនឹងឯងរិហុលត្រៀមទឹកសម្រាប់លាងប្របាទថ្វាយព្រះសម្មាសម្ពុទ្ធកាលដែលព្រះអង្គបានលាងប្របាទហើយព្រះអង្គលើកឡើងនៅទឹកនេះសួរចំពោះព្រះរិហុលបុត្រកាលដែលនៅជាសាមណេរតូចព្រះអង្គមិនបានចាក់ទឹកឲ្យអស់ទេញាតិញោមចាក់ទឹកបន្តិចឲ្យព្រះអង្គសួរចាក់ទឹកអស់ឲ្យព្រះអង្គសួររហូតចាក់ចោលខ្ទេចខ្ទីអស់ឲ្យព្រះអង្គសួររិហុលនឹងឯងក៏បានដឹងច្បាស់នៅក្នុងនៃសេចក្តីនឹងច្រើនតែថ្មលើកឡើងមួយចំណុចសំខាន់សំខាន់ប្រមាណចំណុចនឹងជូនញាតិញោមស្ដាប់ព្រះអង្គទូលមានរិហុលយ៉ាងម៉េចចាំស្ដាប់ទាំងអស់គ្នាហើយយើងសម្ໄញនឹកតកានោះព្រះអង្គទូលមានរិហុលដោយពាក្យនឹងឯងព្រះអង្គទ្រង់ត្រាស់ថាមនាលរិហុលកាលណាសាងបព្វជិះហើយត្រូវតាំងចិត្តថាមិនមើងងាយអ្នកប្រាជ្ញទេចូលជាអ្នករក្សានៅឥន្ទ្រីទាំង5របស់អ្នកឲ្យបានប្រសើរចូលជាអ្នកកំចាត់បងនៅកាមគុណទាំងឡាយ5យ៉ាងដែលធ្វើឲ្យចិត្តសៅហ្មងចូលជាអ្នកគប់រកតែកល្យាណមិត្តមិនថាទីដេកទីអង្គុយទីដើរទីឆាន់ទីណាក៏ដោយត្រូវតែមានសេពគប់នៅកល្យាណមិត្តជានិច្ចត្រូវជាអ្នកស្គាល់ប្រមាណក្នុងការបរិភោគហើយជាអ្នកសង្រួមជានិច្ចនៅក្នុងបដិមោកជាពិសេសគឺចូលជាអ្នករក្សានូវសតិឲ្យមាននៅក្នុងកាយហើយជាអ្នកនឿយណាយច្រើនក្នុងកងសង្ខារទាំងពួងហើយសង្ខេបខ្លីហើយចាំស្ដាប់មើលតើព្រះអង្គហេតុអីបានទូលមានរិហុលដូច្នោះក្នុងន័យដែលព្រះអង្គទូលមានថាមនាលរិហុលអ្នកមិនត្រូវមើងងាយអ្នកប្រាជ្ញទេគឺអ្នកដែលបង្កាត់ភ្លើងឲ្យភ្លឺឡើងដែលសัตว์លោកទាំងឡាយងងឹតហើយបង្កាត់ភ្លើងត្រូលភ្លើងហ្នឹងឲ្យភ្លឺឡើង
សាមណេររិហុលមិនត្រូវមើងងាយអ្នកនោះទេអញ្ចឹងបានជារឿងមួយសម្រាប់យើងគ្រប់គ្នាយើងគ្រប់គ្នាក៏ដូចគ្នាដែរញាតិញោមក៏មិនគួរគាត់បីនឹងមើងងាយអ្នកប្រាជ្ញដែរក៏មិនគួរនឹងគាត់បីមើងងាយអ្នកដែលធ្លាប់បង្ហាត់បង្រៀនយើងដែរក៏មិនគួរគាត់បីនឹងមើងងាយអ្នកដែលជាអ្នកខ្ពង់ខ្ពស់ឧត្តមឧត្តមធ្លាប់ប្រាប់ធ្លាប់បង្ហាញផ្លូវយើងល្អល្អដែរជាពិសេសគឺមេដាបិតារបស់យើងត្រង់ហ្នឹងលោកមិនអោយមើងងាយទេបកគលណាមើងងាយបកគលនោះឯងទៀងនឹងទៅនរកសំញាតញោមជ្រាបអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអេវង្គកិច្ឆាកតោបោសោបេតុអបរិចារិកោបេតរិមិច្ឆាចរិតវាអ្នកនិរិយាំងសោឧបបច្ចតិបកគលណាមួយដែលមេដាបិតាចិញ្ចឹមបានដោយលំបាកមិនបំរើគាត់មិនចិញ្ចឹមគាត់មើងងាយគាត់បកគលនោះទៀងនឹងទៅកាន់ទីដថោកទៀតគឺនរកនេះញាតិញោមជួយគិតគ្នាមើងមើងងាយក៏មិនបានដែរអ្នកដែលធ្លាប់មានប្រាជ្ញាឲ្យត្រូលបំភ្លឺភ្លើងសម្រាប់យើងដូចមេដាបេដាហ្នឹងគាត់ធ្លាប់បង្ហាញផ្លូវយើងច្រើនណាស់បង្ហាញផ្លូវល្អបង្ហាញផ្លូវអាក្រក់បង្ហាញនៅផ្លូវណាមួយដែលនាំឲ្យຕົកនាំឲ្យលំបាកវេទនាគាត់បង្ហាញឲ្យដឹងឲ្យហើយជាប្រក្រតីរបស់មេដាបេដាគាត់តែងតែទូលមានបុត្រកុំឲ្យបុត្រធ្វើអំពើអាក្រក់ញោមឯងធ្លាប់ទូលមានបុត្រអញ្ចឹងទេញាតិញោមនឹងកុំឲ្យបុត្រធ្វើអំពើអាក្រក់ឲ្យសោះការទូលមាននឹងឯងគឺជាការត្រូលភ្លើងបំភ្លឺបង្ហាញផ្លូវសម្រាប់យើងយើងគិតមើលអ្នកណាទៀតអ្នកដែលមានគុណលើយើងអ្នកដែលប្រាប់ផ្លូវយើងត្រង់ណាដែលល្អហើយពន្យល់ប្រាប់យើងអ្នកនោះគឺជាអ្នកមានគុណលើយើងយើងចាត់ទុកឲ្យហើយទៅញាតិញោមសំបីតែមិត្តភ័ក្រម្រាក់ខ្លៅបងប្អូនពួកម៉ាក់អ្នកចិត្តខាងណាដែលគេប្រាប់យើងឲ្យល្អអ្នកនោះមិនត្រូវមើលងាយគេទេយើងចាត់ទុកអ្នកនោះគឺជាអ្នកមានគុណមួយតាមទ្រឹស្ដីរបស់សម្ដេចខៀវជុំលោកបច្ចៈថាអញ្ចេះបើសិនជានរណាមួយដែលយើងបានសួរគេហើយគេប្រាប់យើងតែនេះយើងគួរធ្វើអញ្ចេះយើងចាត់ទុកអ្នកនោះទុកដូចជាគ្រូយើងស្រេចយើងអត់ចាំបាច់អ្នកនោះបង្រៀនយើងអីទេគ្រាន់តែយើងសួរតែណែបងអានេះគេធ្វើយ៉ាងម៉េចទៅបងហើយគេប្រាប់មកអញ្ចឹងធ្វើកាតភ្លាមយើងចាត់ទុកអ្នកនោះដូចជាគ្រូយើងស្រេចទៅហើយឃើញទេញាតិញោមនឹងសម្ដេចខៀវជុំលោកសសេសភោមកអញ្ចឹងហ្នឹងញាតិញោមចាត់តម្រង់គេប្រាប់យើងគេទូលមានយើងដោយប្រសងលោកទេសនាអញ្ចឹងមានគុណលើញោមដែរអត់មានមានហេបើមិនមានឈប់ទេឥឡូវហ្នឹងប្រសងលោកទូលមានលើកធលើកអាមកសម្ដែងជូនញាតិញោមស្ដាប់ទូទាំងប្រទេសប្រសងអង្គណាក៏ដោយដែលលោកខំលើកសម្ដែងធលទោះ1ម៉ាត់ក៏ដោយ2ម៉ាត់ក៏ដោយមិនចេះក៏ដោយលើកពោធម៌1ម៉ាត់ឲ្យយើងស្ដាប់អ្នកនោះឯងគឺមិនគួរគាត់បីនឹងមើងងាយទេសាមណេរដ៏តូចដែលលោកចេះពោធម៌ក៏មិនត្រូវមើងងាយលោកដែរណាញោមណាមែនទេលោកនេនអត់ចេះធម៌ផងមកទេសនាទៅឯងគ្រាន់បើអាហ្នឹងក៏មិនគួរហ្នឹងគិតដូចឆ្នោះដែរណាញោមណាកាលណាគិតដូចឆ្នោះឯងប្រយ័ត្នមាត់ហ្នឹងវាវិជទៅតើក្នុងបកាទី2ព្រះអង្គទ្រង់ត្រាស់ថាមនាលរិហុលចូលអ្នកខំលះបង់នៅកាមគុណទាំងឡាយ5ដែលជាគ្រឿងចងចិត្តសត្វឲ្យជាប់លះបង់ចេញកាមគុណ5រូបសំលេងក្លិនរសសំផស្សផតតពៈធម្មារម្ម
កាមគុណទាំង5មានរូបជាដើមមានសំឡេងជាដើមគាត់3ខំលះចេញយើងឯនេះបើយើងគិតថាព្រះរាហុលស្ដាប់ពេលនោះព្រះអង្គសម្រេចធម៌ហើយតែយើងឯនេះមិនទាន់សម្រេចទេប៉ុន្តែយើងបានកាន់យកនៅធម៌ហ្នឹងខំប្រឹងលះបង់នៅកាមគុណទាំងឡាយ5ចេញរូបដែលជាគ្រឿងស្រឡាញ់ជាប់ស្អិតជាមួយនឹងចិត្តធ្វើឲ្យចិត្តសារូបនឹងយូរវែងញាតិញោមម៉ែតាមយូរមែនតែនតាមទីនេះផងតាមទីនោះផងទីបំផុតរូបរបស់យើងតាមបានត្រឹមតែម្ចាស់ក្រំគ្រីអត់អំពើតាមរកសំឡេងសំឡេងព្រោះណាស់សំឡេងខ្ញុំសំឡេងខ្ញុំល្អណាស់ទីបំផុតសំឡេងនោះដើរទៅរកទីដែលមិនកើតដូចគ្នាទៅជារឿងមួយអាសាបងអត់អំពើរឿងហ្នឹងហើយដែលយើងគួរគិតហើយនឹងវិភាគហើយនឹងព្យាយាមលះបង់នៅកាមគុណទាំងឡាយ5ហ្នឹងនេះលើកឡើងដល់ខ្លីៗព្រោះពេលវេលាវាខ្លីដែរក្នុងប្រការមួយទៀតចូលជាអ្នករកសែបគប់នៅកល្យាណមិត្តហើយព្រះអង្គផ្ដាំអញ្ចេះញាតិញោមសែបគប់កល្យាណមិត្តមិនថាទីដេកទីអង្គុយទីហូបទីឆាន់ទីណាក៏ដោយត្រូវតែសែបគប់ជាមួយនឹងកល្យាណមិត្តមិនគួរសែបគប់ជាមួយនឹងបាបប្រមិត្តទេទោះបីទីនោះកំពុងតែអង្គុយក៏ដោយបើមានកល្យាណមិត្តនៅក្បែរគួរណាស់ប្រស្រ័យតាក់ទងជាមួយនឹងកល្យាណមិត្តព្រោះកល្យាណមិត្តញ៉ាំងបុគ្គលដែលសែបគប់ហើយឲ្យទៅរកកន្លែងចម្រើនហ្នឹងឯងក្នុងចំណុចមួយទៀតព្រះអង្គទ្រង់ត្រាស់ថាមនីលរាហុលចូលអ្នកស្គាល់ប្រមាណក្នុងការបរិភោគការបរិភោគនេះក៏ត្រូវស្គាល់ប្រមាណដែរកាលណាមិនស្គាល់ប្រមាណទេបរិភោគលើសកម្រិតប្រព្រឹត្តនៅព្រហ្មចរិយាធម៌មិនកើតមិនស្គាល់ប្រមាណក្នុងការបរិភោគទេទោះបីធ្វើអីក៏ពិបាកដែរសំបីតែមនុស្សយើងសពថ្ងៃហូបឆ្អែតពេកអង្គុយក៏ពិបាកដែរណាញោមជឿតែអញ្ចឹងឯងញោមជឿអត់ហូបឆ្អែតពេកអង្គុយលាន់អឺអាដេកនឹងលាន់អឺអាឡើងឈរនឹងលាន់អ៊ីអឺអ៊ីអឺអាហ្នឹងគេហៅហូបអីញោមអាហ្នឹងហួសប្រមាណតើចឹងហើយកាលណាបរិភោគមិនស្គាល់ប្រមាណមិនមែនតែប្រសងឯណាប្រសងហ្នឹងក៏តែយ៉ាប់ដែរហូបមិនស្គាល់ប្រមាណហូបមិនទៀងពេលកើតរោគក្ពះអីចឹងទៅឈឺក្ពះអីចឹងទៅវេទនាខ្លួនប្រានអីចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គផ្ដាំរីហុលហ្នឹងទូលមានរីហុលឲ្យស្គាល់ប្រមាណដើម្បីប្រព្រឹត្តនៅព្រហ្មចរិយាធម៌ប្រសើរឡើងល្អឡើងក្នុងប្រការមួយទៀតគឺសង្រួមនៅបដិមោកនឹងជាកិច្ចការភិក្ខុសង្ឃក្នុងពុទ្ធសាសនាសង្រួមនៅបរិមោកនឹងយ៉ាងណាយ៉ាងណាបានយល់បានជ្រាបគ្រប់ព្រះអង្គក្នុងការសង្រួមរវាងប្រយ័ត្នក្នុងបរិមោកសង្វរសិលហើយក្នុងត្រង់ចំណុចដែលពិសេសគឺរក្សានៅឥន្ទ្រីទាំងឡាយ5នោះឲ្យប្រសើរចក្ខិន្ទ្រីសោតិន្ទ្រីឃានន្ទ្រីជីវហិន្ទ្រីកាយន្ទ្រីនិងមនន្ទ្រីមួយទៀតមានសតិសពសកាឋិតនៅក្នុងកាយអង្គុយស្ដាប់លោកទេសហ្នឹងក៏មានសតិដែរណាញោមញោមបើស្ដាប់លោកទេសអត់សតិញោមអត់ដឹងលោកទេសពីអីទេជឿទេជឿទេជឿបើស្ដាប់លោកទេសអាឡ័យតែអារម្មណ៍នឹកនងឹតតែទេសឯងដឹងបានណានៅទេនឹងតែទេអញហើយទេអញកូននឹងដាំបាយស៊ីនៅអាហ្នឹងហើយសតិអត់ឋិតនៅក្នុងកាយបានន័យថាសតិហ្នឹងអាឡ័យទៅហោះទៅនេះហោះទៅនោះគឺមិនដឹងឋិតនៅក្នុងកាយប្រព្រឹត្តទៅជាអ្វីទេលោកទេ
ក៏ទេទៅមិនដឹងថាលោកទេពីអីនោះក៏ទៅជាអាសាបងដែរសតិនៅក្នុងកាយគឺគិតរឿយរឿយរលឹករឿយរឿយដឹងរឿយរឿយអោកាយខ្ញុំម៉ាយកាយខ្ញុំចាស់ហើយនៅឥឡូវហ្នឹងស្កូវហើយនៅជ្រួញហើយនៅតើកាយខ្ញុំហ្នឹងវាត្រុតត្រោមក្រំគ្រាហើយនៅមានសតិហ្នឹងជួយគោះកាយហ្នឹងឲ្យដឹងណែកាយកាយឯងចាស់ហើយណាកាយក្បាលជាកងកាយឯងហ្នឹងត្អូញរាល់ថ្ងៃអញ្ចឹងកាយឯងចិត្តដល់ពេលហើយឈប់ជេរចោលទៀតណាកាយប្រឹងតែសុំសិលទៅប្រឹងទៅសមាទានសិលប្រឹងទៅធ្វើបុណ្យទៅណាកាយតោសក់អាយសក់អាហ្នឹងសតិហ្នឹងជួយរលឹកអញ្ចឹងណាញោមតើសក់អាយសក់សក់ឯងកមុនត្រឹមចង្កេះឥឡូវសក់ព្រោះបើដាក់ត្រឹមចង្កេះចៅរត់ពេញភូមិអញ្ចឹងមិនអាចសក់ឯងនៅសក់ទៀតទេសក់ឯងអញ្ចឹងត្រូវតែនៅត្រឹមចង្កេះលែងបានហើយត្រូវតែកោចេញឲ្យអស់ត្រូវតែកាត់ត្រូវតែកោពេលហ្នឹងឯងដែលត្រូវគិតថាសតិស្ថិតនៅក្នុងកាយកាលណាសតិមាននៅក្នុងកាយសេចក្តីនឿយណាយច្រើនក្នុងកងសង្ខារក៏មានដែរឃើញទេមាននៅក្នុងកាយពោលគឺសតិចេះនឹកឃើញពេលវេលាដូច្នេះសេចក្តីនឿយណាយច្រើននៅក្នុងកងសង្ខាររបស់យើងក៏មានរាល់រាល់ពេលដែរនឿយណាយណាស់សង្ខារបើញោមគិតតែដល់ហត់ណាណាញោមណាណាញោមណាណាបើគិតតែដល់ហត់មែនទេញាតិញោមដល់ពេលព្រលឹមឡើងឃ្លានក្លៀនហូបឆ្អែតគិតទៅវាក្រន់ថ្ងៃត្រង់អត់អីហូបរទៀតតោះថ្ងៃត្រង់នឹកឃើញទៅវាក្រន់ល្ងាចរទៀតហត់ទេញាតិញោមហត់ហត់នឹងអាត្មាបើសិនជា3ពេលដូចញោមនឹងពិបាកយ៉ាងណាតែចៃដន់បានតែ2ពេលបើបានតែ2ពេលនឹងវាមិនសូវហត់ប៉ុន្តែយើងគិតមើលការហត់ប៉ុណ្ណឹងហើយការកើតនិងការស្លាប់កើតបន្តិចតិចទៅដល់ពេលស្លាប់ស្លាប់ហើយកើតវិញកើតហើយស្លាប់ទៀតសង្ខារនេះគួរឲ្យនឿយណាយការហួងហែងក៏តែមានការកាប់ចាក់គ្នាក៏តែមានការវាយបតប់ផ្ទះតប់គ្នាការដណ្ដើមយកទ្រព្យសម្បត្តិរវាងគ្នានឹងគ្នារកស៊ីចាក់លើចាក់ក្រោមកັບលើកັບក្រោមគេងលើគេងក្រោមគួរឲ្យហត់គួរឲ្យធុញកាលណាមានសតិដាស់តឿនអញ្ចឹងគួរឲ្យនឿយណាយក្នុងសង្ខារគួរនឹងមកកើតទៀតឬមិនគួរយើងខំព្យាយាមដល់ខ្លួនឯងព្រះនិព្វានព្រះអង្គទ្រង់ត្រាស់សម្ដែងហើយគឺជាទីបរមសុខសត្វលោកទាំងឡាយដល់និព្វានសត្វលោកនោះគឺជាអ្នកដែលលែងខ្វល់នៅកងសង្ខារទាំងពួងតែដរាបណាយើងមិនទាន់ដល់ដរាបនោះសង្ខារទាំងឡាយគឺជារឿងមួយដែលស្មុគស្មាញសម្រាប់យើងគ្រប់គ្នាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយរលត់ទៅវិញទៅបាននៅសេចក្តីសុខគ្រប់យ៉ាងតែមិនរលត់គឺមិនសក់ទេនឹងព្រះអង្គច្រើនសូត្រណាញាតិញោមអនិច្ចាវតសង្ខារោបតវយៈធម្មនោបច្ចិត្តវានិរុច្ឆន្តុទេសង្វោបស្សមោសុខោនោះកាលណារលត់នៅសង្ខារទាំងឡាយទាំងពួងហើយទើបបានសក់បើមិនរលត់ទេអត់សក់ទេណាញោមណាណាញោមណានឹងតើតែរលត់នៅសង្ខារនឹងហើយទើបបានសក់គ្រប់យ៉ាងញាតិញោមព្រះអង្គទូលមានរាហុលញាតិញោមរាហុលស្ដាប់ច្រើនណានៅក្នុងខុទ្ទកនិកាយសុត្តនិបាតនៃពុទ្ធរនឹងច្រើនប៉ុន្តែមិនអាចលើកមកក្នុងពេលនេះឲ្យអស់បានគ្រាន់តែជារឿងមួយដែលញាតិញោមស្ដាប់ទៅពិចារណាដោយខ្លួនឯងព្រោះព្រះធម៌របស់ព្រះអង្គសំដែងលើបុគ្គលនេះមែនប៉ុន្តែយើងយកមកគិតសំដែងលើបុគ្គលហ្នឹងតែបានជាប្រយោជន៍សម្រាប់យើងស្ដាប់ផងដែរបានជាប្រយោជន៍សម្រាប់យើងត្រេះរិះក្នុងផ្លូវនៃពុទ្ធរនឹងផងដែរ
សូមឲ្យញោមមានសតិស្ថិតនៅក្នុងកាយសូមឲ្យញោមមានសេចក្តីនឿយណែច្រើនក្នុងកងសង្ខារណាញោមណាសូមឲ្យមានសតិគឺជាថ្នាំព្យាបាលចិត្តសូមឲ្យមានសតិគឺជាថ្នាំព្យាបាលដាស់តឿននៅកាយសូមឲ្យមានសេចក្តីនឿយណែច្រើនក្នុងកងសង្ខារសូមអនុមោទនាប៉ណ្ណឹងចុះស្លេះប៉ណ្ណឹងហើយរឿងហ្នឹងអ្ហ្មែចង់លើកឡើងធម៌សម្ដែងបន្តចាំស្ដាប់ធម៌តណាញោមណាប្រវត្តិរបស់ព្រះមហាសាវកគឺសម្ដែងអំពីប្រវត្តិព្រះមហាសាវកទាំង80ព្រះអង្គធ្លាប់ស្ដាប់ទេញាតិញោមតើប្រវត្តិមហាសាវកទាំង80ព្រះអង្គអញ្ចឹងថ្មសម្ដែងបានព្រះអង្គទី32ហើយព្រះអង្គទី32ហ្នឹងគឺសម្ដែងប្រមាណក្រែហើយអត់ទាន់ចប់ទេដែលមាននាមប្រកាសថាព្រះរាហុលធ្លាប់ស្គាល់ហើយណាព្រះរាហុលធ្លាប់លើលោកទេហ្នឹងណាណាងរាហុលបុត្ររបស់ព្រះសិទ្ធត្ថបុត្ររបស់ព្រះនាងពំពាហ្នឹងញាតិញោមធ្លាប់លើលោកទេហើយអញ្ចឹងព្រះអង្គទី32ហ្នឹងគឺជារាហុលដែលមានអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងស្រឡាញ់នៅសិក្ខាចូលចិត្តសិក្សារៀនសូត្រដែលមានប្រកាសនៅក្នុងអង្គុត្តរនិកាយអេកនិបាតព្រះអង្គសម្ដែងថាអេតតកៀងភិក្ខវេមមសាវកានាំងភិក្ខុនាំងសិក្ខកាមានាំងយតិទាំងរិហុលោមនាលភិក្ខុទាំងឡាយរិហុលនេះគឺជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងស្រឡាញ់ការសិក្សារៀនសូត្រព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតាំងព្រះរិហុលរិហុលនឹងជាបុត្រព្រះអង្គកាលដែលព្រះអង្គមិនទាន់បានសាងបព្វជិយនោះក្នុងថ្ងៃដែលព្រះអង្គចេញសាងបព្វជិយគឺរិហុលបានប្រសូតក្នុងថ្ងៃនឹងដែរបើយើងគិតប្រវត្តិរបស់រិហុលថាកំសត់កំសត់ដែរកើតមកថ្ងៃហ្នឹងត្រូវបិតារត់ចោលថ្ងៃហ្នឹងដោយកំសត់ដែរណាញោមណាប៉ុន្តែមិនកំសត់ដោយយើងទេនោះតួអង្គព្រះរាហុលដែលព្រះអង្គបានសម្ដែងធម៌ហើយដែលព្រះអង្គជាព្រះអរហន្តហើយតែយើងឯនេះបានគួរឲ្យកំសត់កើតមកហើយមិនដឹងថាកន្លែងណាឲ្យប្រកាសចេញពីកន្លែងមួយទៅកន្លែងមួយចេញពីកន្លែងមួយទៅកន្លែងមួយព្រះរាហុលប្រសូតថ្ងៃហ្នឹងបិតាចេញចាកថ្ងៃហ្នឹងក៏មិនប្រកាសតែរាហុលកំសត់ព្រោះព្រះរាហុលទីបញ្ចប់នៃព្រះរាហុលគឺបានបួសហើយបានសម្ដែងធម៌ជាព្រះអរហន្តមួយនៅក្នុងលោកនៅក្នុងគម្ពីរអថកថាមនោរតពរណីក៏ដូចជាព្រះអថកថាមង្គលៈវិលាសិណីដែលលោកលើកឡើងសម្ដែងក្នុងប្រវត្តិរបស់ព្រះរាហុលព្រះរាហុលនេះក្នុងកាលដែលបានសាងបព្វជិះហើយត្រូវការបានទូលមានអបរំអំពីសំណាក់ព្រះសម្មាសម្ពុទ្ធព្រះអង្គបដៅច្រើនណាស់ញាតិញោមនិយាយអំពីការនឿយណាយនៅក្នុងកងសង្ខារទាំងឡាយនិយាយអំពីការដែលមានសតិដែលតម្កល់មាំល្អនៅក្នុងកាយហើយនិយាយអំពីការសង្រួមនៅឥន្ទ្រីទាំង5មានចក្ខិន្ទ្រីសោតិន្ទ្រីឃានន្ទ្រីជីវិន្ទ្រីកាយន្ទ្រីអញ្ចឹងព្រះរាហុលនឹងបានចេះចាំច្រើនបានដឹងច្រើន
រហូតដល់បានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធក្នុងការនឹងឯងបានសម្ដែងធម៌ហើយញាតិញោមមានលក្ខណៈពិសេសត្រង់ដែលថាលោកស្រឡាញ់នៅការសិក្សារៀនសូត្រអត់ដាក់ទរៈចោលទេបើស្ដាប់ធម៌ព្រះស្ដាប់ដោយគោរពរិហុលណាញោមអត់មានស្ដាប់ឲ្យទៅរួចខ្លួនទេរិហុលនោះស្រឡាញ់ណាស់ការសិក្សារៀនសូត្រសូចេពុលិរបស់រិហុលមានចនិចនៅក្នុងកម្ពីវិន័យខន្ធកៈមហាវគ្គសំដែងអំពីប្រវត្តិរបស់លោកដែលលោកនៅជាសាមណេរក្នុងកាលមួយនឹងឧបាសកឧបាសិកាមកច្រើនមកដល់ទីអារាមវត្តបំណងនឹងស្ដាប់ធម៌នៅក្នុងក្រុងអាលវ័យឧបាសកឧបាសិកាខ្លះស្ដាប់ធម៌ស្ដាប់ធម៌ហើយអ្នកដែលរូតរះប្រញាប់ត្រឡប់ទៅវិញក៏គេត្រឡប់ទៅផ្ទះឯអ្នកខ្លះមិនសូវរូតរះស្ដាប់ហើយគេនៅសម្រាននៅនឹងវត្តហ្នឹងទៅតើសម្រាននៅនឹងវត្តមានព្រះភិក្ខុសង្ឃជាច្រើនអង្គបាននិយាយអំពីពធិរៈចាស់ចាស់ពេលដែលសម្ដែងធម៌ចប់ចប់ការសម្ដែងធម៌ក៏និមន្តទៅសង្ឃតាមគាត់រៀងរៀងខ្លួនមានពធិរៈភិក្ខុថ្មីថ្មីច្រើនអង្គទៀតស្ដាប់ធម៌បណ្ដើលក់នៅកន្លែងនឹងបណ្ដើចឹងសម័យព្រះការសម្ដែងធម៌មានព្រះសង្ឃស្ដាប់ច្រើនជាងពុទ្ធបរិស័ទញាតិញោមច្រើនណាស់អ្នកសម្ដែងធម៌ហើយមានឧបាសកឧបាសិកាស្ដាប់ធម៌ហើយមានព្រះសង្ឃស្ដាប់ធម៌ច្រើនចឹងកំពុងតែស្ដាប់ធម៌នឹងឯងចប់ធម៌ទេសនាព្រះសង្ឃលក់ជាមួយនឹងយាយតានឹងទៅយាយតាលក់ទៅព្រះសង្ឃក៏លក់ដែរទៅប៉ុន្តែលោកដែលទៅបោះថ្មីថ្មីគ្នាសង្ឃលក់ទៅវារញ៉េរញ៉ៃណាញាតិញោមអាធម្មតាធ្លាប់ស្លៀកខោហើយតរទៅពេលដោះខោចេញនៅតែស្បង់លក់មិនអញ្ញេអញ្ញៃណាស់ញោមណោះអញ្ចឹងបានព្រះអង្គទ្រង់បញ្ញត្តិមិនឲ្យភិក្ខុសង្ឃសង្ឃកណ្ដាលវាលទេព្រោះអីវារញ៉េរញ៉ៃចឹងឯងណែតើលោកសង្ឃលក់វារញ៉េរញ៉ៃអញ្ចឹងញាតិញោមភិក្ខុសង្ឃខ្លះដែលបួសថ្មីថ្មីហ្នឹងសង្ឃទៅសមុខទៅភិក្ខុសង្ឃខ្លះសង្ឃទៅអេះចុះអេះឡើងចឹងទៅចេញភាពសិចស៊ីមកទៅញាតិញោមតើឆ្លងកំពីដាក់ជ្រៅជាងហ្នឹងទៀតតែមានថាទេលោកអើយបើអញ្ចឹងអាការៈហ្នឹងដែលបង្ហាញប្រាប់ថាព្រះភិក្ខុសង្ឃកាលហ្នឹងហើយនឹងឧបាសកឧបាសិកាហ្នឹងកំពុងតែសម្រានកន្លែងការសម្ដែងធម៌ហ្នឹងវារញ៉េរញ៉ៃក្នុងការដែលមើលទៅវាមិនស័កសមមិនរំទំតែបានអ្នកប្រធិរៈចាស់ចាស់លោកបានយករឿងហ្នឹងទទួលចំពោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ពេលដែលភិក្ខុសង្ឃទាំងឡាយពោលទូលរឿងនេះចំពោះព្រះសម្មាសម្ពុទ្ធទៅដោយនៃសេចក្តីថាផន្តេភគវាបពិតព្រះដ៏មានវិភាកដ៏ចម្រើនខ្ញុំព្រះអង្គបានឃើញហើយព្រះអង្គឯងព្រះភិក្ខុថ្មីថ្មីដែលលោកទើបសាងបព្វជាដែលទើបតែបួសក្នុងឯងគឺសឹងមានកាយវិការមិនប្រសើរមានកាយវិការមិនប្របីហើយមានភិក្ខុសង្ឃអង្គខ្លះគេបញ្ចេញនៅភាពមិនល្អសម្រាប់បរិស័ទដែលធ្វើឲ្យការសឹងជាមួយនឹងបរិស័ទអញ្ចឹងមិនល្អទេព្រះអង្គក្នុងការនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់បញ្ញត្តិ
ព្រះអង្គបញ្ញត្តិវិន័យណាញាតិញោមមនាលភិក្ខុទាំងឡាយចាប់តាំងពីពេលនេះតទៅភិក្ខុមិនអាចសង្ឃជាមួយនឹងអនុសម្បនៈបានទេឲ្យតែភិក្ខុសង្ឃអង្គណាសង្ឃជាមួយអនុសម្បនៈដូច្នេះភិក្ខុសង្ឃអង្គនោះនឹងត្រូវអាបត្តិបាចិត្តយៈហ្នឹងឯងជារឿងដែលដើមបញ្ញត្តិមួយប៉ុន្តែតលបញ្ញត្តិអញ្ចឹងភិក្ខុសង្ឃនិងភិក្ខុសង្ឃក៏សង្ឃជាមួយគ្នាអត់កើតសាមណេរនិងភិក្ខុសង្ឃក៏សង្ឃជាមួយគ្នាអត់កើតមិនថាតែជាមួយពុទ្ធបរិស័ទអីសង្ឃបានសម័យថ្ងៃមួយព្រះថេរៈភិក្ខុចាស់ចាស់លោកនិមន្តមកអំពីឆ្ងាយមកកាន់សម្ដេចព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់តែលមកដល់អញ្ចឹងទៅរីហុលនឹងលោកជាសាមណេរតែលមកដល់អញ្ចឹងរកកន្លែងសង្ឃត្រូវការកន្លែងសង្ឃសុំកន្លែងរីហុលហើយព្រះរីហុលលោកជាសាមណេរលោកបរិច្ចាគកន្លែងនឹងប្រគេនព្រះភិក្ខុសង្ឃទៅលោកអត់មានកន្លែងសង្ឃទេមកយប់ហ្នឹងញាតិញោមញោមហើយលោកក៏សង្ឃឯណាញោមទីតិចមើលឥឡូវព្រះរីហុលលោកបរិច្ចាគកន្លែងសង្ឃហ្នឹងឲ្យទៅទៅភិក្ខុសង្ឃទាំងឡាយហើយអត់មានកន្លែងសង្ឃទេរកកន្លែងដឹងទៅសង្ឃឯណាចុះកាលណាសង្ឃជាមួយភិក្ខុត្រូវអាបានសង្ឃជាមួយនឹងអ្នកបួសដូចគ្នាត្រូវអាបាត់ភិក្ខុត្រូវអាបាត់បាចិត្តយៈមិនដឹងថាទៅសង្ឃកន្លែងណាទៅដល់ឃើញវជ្រកតញាតិញោមស្គាល់វជ្រកតអត់អត់ស្គាល់ទេអត់ស្គាល់ទេវជ្រកតនឹងគឺប្រែមកថាបង្គុនបាទកត់ដែរប៉ុន្តែបង្គុនវជ្រកតណាញោមណាបាទប្រែមកថាបង្គុនព្រះរាហុលអត់កន្លែងសង្ឃសង្ឃក្នុងបង្គុនញាតិញោមមើលអស្ចារ្យប៉ុណ្ណឹងញាតិញោមខ្លាចភិក្ខុសង្ឃនឹងត្រូវអាបត្តិបាចិត្តយៈព្រោះអីព្រះអង្គបានបញ្ញត្តិហើយអត់កន្លែងសង្ឃសង្ឃក្នុងប្រគុណសាមណេរអាយុ7ឆ្នាំព្រះរាហុលបានតែ7ឆ្នាំទេបានបួសហើយបានសម្ដែងធម៌បានអីហ្នឹងក្នុងប្រជញ្ញតែ7ឆ្នាំទេសង្ឃក្នុងប្រគុណនិយាយអំពីការទៀបភ្លឺព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គនិមន្តចេញអំពីព្រះគន្ធកតទៅគឺដើម្បីប្រាថ្នានិមន្តយាងទៅវជ្រកតព្រះអង្គនិមន្តទៅក្នុងគម្ពីរបញ្ជាក់ថាធ្វើជាសំលេងចង់ដឹងថាមានមនុស្សនៅក្នុងនឹងអត់របៀបដូចជាកហឹមកហែមអីចឹងទៅណាញាតិញោមតើតាំងពេលហើយរីហុលនៅក្នុងនឹងឲ្យសញ្ញាមកវិញថាមានមនុស្សនៅក្នុងនឹងហើយព្រះអង្គដឹងព្រះអង្គសួរពីណានៅក្នុងនឹងបើពិតព្រះអង្គខ្ញុំព្រះអង្គរីហុលអីចុះមិនមកសង្ឃនៅវជ្រកតទៅវិញបើពិតព្រះអង្គកាលណាខ្ញុំព្រះអង្គនៅសង្ឃជាមួយនឹងភិក្ខុសង្ឃដតីដតីគឺប្រកាសជាត្រូវអាបត្តិភិក្ខុសង្ឃដោយអាបត្តិបាចិត្តយៈអញ្ចឹងព្រះអង្គទ្រង់បរិវិតកៈថាកាលណាបញ្ញត្តិវិន័យដូច្នេះធ្វើឲ្យពិបាកដល់សាមណេរធ្វើឲ្យពិបាកដល់អនុសម្បនៈចឹងព្រះអង្គប្រកាសប្រជុំភិក្ខុសង្ឃម្ដងទៀតព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយភិក្ខុអាចសង្ឃជាមួយនឹងអនុសម្បនៈ2ថ្ងៃ3ថ្ងៃទុំមិនបញ្ហាទេតែលើសពី2ថ្ងៃ3ថ្ងៃទៅហើយត្រូវអាបត្តិបាចិត្តយៈចឹងមួយថ្ងៃ2ថ្ងៃ3ថ្ងៃអត់អីទេណាញាតិញោមតែបើលើស3ថ្ងៃទៅហើយអានឹងលោកត្រូវអាបត្តិបាចិត្តយៈ
ក្នុងន័យនឹងឯងដែលលើកឡើងបញ្ជាក់ក្នុងប្រវត្តិរបស់ព្រះរាហុលដែលគ្លីតាព្រះអង្គក៏ជាអ្នកដើមបញ្ញត្តិនៅព្រះវិន័យផងដែរជាទីតាំងជាហេតុនៃការបង្កើតនៅបញ្ញត្តិវិន័យរបស់ព្រះសម្មាសម្ពុទ្ធក្នុងសាសនានេះសាមណេរញាតិញោមដឹងថាសាមណេរបួសតាំងពីពេលណាមកទេញាតិញោមដឹងទេពាក្យថាអត់ដឹងគឺជាចម្លើយដ៏ត្រឹមត្រូវសាមណេរណាញាតិញោមមានចាប់តាំងពីព្រះរាហុលបានបួសមកកាលមុនអត់ដែលមានសាមណេរអត់ដែលមានលោកនេនទេញាតិញោមតែតើពេលរាហុលមកបួសមកគឺត្រូវបញ្ញត្តិព្រះអង្គទ្រង់បញ្ញត្តិនៅការបព្វជិះដល់សាមណេរត្រូវឲ្យឧបនិស្ស័យត្រូវឲ្យនិស្ស័យត្រូវឲ្យសិលសរណៈនឹងយ៉ាងណាយ៉ាងណាគឺឲ្យដល់ព្រះរាហុលនឹងដំបូងគេហ្នឹងហើយរាហុលគឺជាសាមណេរដំបូងគឺចាប់តាំងពីព្រះរាហុលមកណែនិយាយក្នុងថ្ងៃមួយញាតិញោមព្រះនាងពំពាយសោធិរាព្រះនាងពំពាហ្នឹងគឺជាមាតារបស់ព្រះរាហុលហើយជាភរិយារបស់ព្រះសិទ្ធត្ថព្រមពុរិស័ទព្រះនាងពំពាណាក្រោយពេលដែលបានដឹងថាបុត្របានបួសហើយនាងមានបរិវិតកៈនាងមានការត្រេះរិះថាស្វាមីរបស់យើងក៏ទៅបួសបុត្ររបស់យើងក៏ទៅបួសប្រយោជន៍អីយើងនៅគ្រប់គ្រងទ្រព្យសម្បត្តិនៅនឹងផ្ទះបើកូនហើយនឹងប្តីទៅបួសអស់ហើយនៅធ្វើអីទៀតតាំងចិត្តបដោតចិត្តថាលែងនៅព្រះនគរចេញទៅបួសជាភិក្ខុណីដែរតែញ៉ឹងញ៉ឹងទៅបួសដែរព្រះនាងពំពាបានបួសជាភិក្ខុណីហើយកើតរោគមួយញ៉ឹងញ៉ឹងរោគហ្នឹងខ្យល់បាញ់ចេញមកពីពោះតែម្ដងបួសហើយណាញាតិញោមខ្យល់នឹងឯងគឺធ្វើຕົកពីក្នុងពោះមកហើយនាងធ្លាប់កើតកាលដែលនាងនៅជាក្រហមមិនទាន់បួសជាភិក្ខុណីហ្នឹងកើតម្ដងហើយរោគហ្នឹងតែដោយបានឆ្នាំគឺស្វាយហ្នឹងលាយជាមួយនឹងទឹកថ្នោតផ្អែមណាញាតិញោមឆ្នាំគេហ្នឹងអញ្ចឹងឯងស្វាយទុំលាយជាមួយទឹកថ្នោតផ្អែមគេស្បាច់លាយចូលគ្នាហ្នឹងមិនដឹងថាធ្វើយ៉ាងម៉េចដែរទេតែលពេលព្រះនាងពំពាបុស្សជាភិក្ខុណីហើយអាពាធធន់ញាតិញោមបើអត់មានឆ្នាំដឹងមិនអាចជួយបានទេអញ្ចឹងតំដឹងដឹងគេតំណាលរឿងហ្នឹងយករឿងហ្នឹងទទួលដល់ព្រះរាហុលជាបុត្របើពិតលោកម្ចាស់មាតារបស់លោកម្ចាស់គឺព្រះភិក្ខុណីពំពាហ្នឹងអាពាធហើយត្រូវការបុត្រចង់ឲ្យបុត្រទៅជួបនាងពំពាឈឺរកបុត្រណាញាតិញោមអត់រកប្តីទេឈឺរកបុត្រចឹងសារបញ្ជាក់ឲ្យលោកយាយលោកយាយទាំងអស់ដឹងផងដែរពេលឈឺក៏មិននឹកតាដែរណាយាយណោះនឹកតែកូនដែរមែនទេចង់ឲ្យកូនពៅវាមកក្បែរចង់ឲ្យកូនបងវាមកក្បែរចង់ឲ្យកូនបន្ទាប់នឹងវាមកដាំបាយឲ្យចង់ឲ្យកូននេះមកសម្បាច់ដៃសម្បាច់ជើងឲ្យចង់ឲ្យកូននេះមកជួយថែចឹងជាតិជាស្រីមានកូននឹកកូនជាងនឹកប្តីចិញ្ចឹមកូនរស់ទេដូចម៉ែអាត្មាជាដើមបើសុកចិត្តចិញ្ចឹមកូនរស់4 5ឆ្នាំមិនធម្មតាអីញោមខ្លះកូនតមកលោនៅតែចិញ្ចឹមរស់អត់ប្តីអញ្ចឹង
កាលដែលឈឺនឹងឯងគឺពនាងពំពៀននឹកបត់គឺនឹករីហុលចង់ទៅលេងបត់តែសុខភាពមិនល្អទៅលេងបត់អត់ដល់ចឹងហើយភិក្ខុទាំងឡាយយករឿងនឹងឯងទទួលរីហុលប្រាប់រីហុលរីហុលនឹងក៏មកកាន់សំណាក់នៃមេដានឹងដែលបោះជាភិក្ខុណីនឹងរីហុលនឹងសួរបបិទ្ធមេដាតើរោគនេះអាចព្យាបាលជាឬក៏អត់មេដាប្រាប់ថារោគនេះអាចជាបាជាបុតតែទាល់តែមានស្វាយទុំអាចលាយច្របាច់ជាមួយនឹងទឹកថ្នោតទើបបានអាចព្យាបាលនៅរោគនេះឲ្យជាសះស្បើយបានលឺតប៉ុណ្ណឹងភ្លាមរាហុលញោមសម័យលោមើអាយុ7ឆ្នាំពេលដែលលឺញោមឈឺផ្លែតខ្លួនឯងជាសាមណេរបួសជាលោកសង្ឃទៀតប្រាប់ញោមថាមេដាកំភៃឆ្នាំប៉ុណ្ណឹងបុតអាចរកឲ្យមេដាបានតាំងចិត្តប៉ុណ្ណឹងប្រាប់មេដាឲ្យសង្រួមអារម្មណ៍ឲ្យល្អនិងរកឆ្នាំដើម្បីព្យាបាលមេដាបានកាលនោះចេញចាកអំពីសំណាក់មេដាឲ្យទៅកាន់សំណាក់ព្រះសារីបុត្រទៅដល់សំណាក់ព្រះសារីបុត្រថ្វាយបង្គំព្រះសារីបុត្រដោយសេចក្តីគោរពព្រះសារីបុត្រលោកសួរមនាលសាមណេរសាមណេរទៅណាទឹកមុខដូចជាមិនសូវស្រស់ស្រាយអញ្ចឹងបបិទ្ធលោកម្ចាស់ដល់ចម្រើនញោមស្រីមេដារបស់ខ្ញុំកណានឹងគាត់អពាតឥឡូវនឹងត្រូវការឆ្នាំព្រះសារីបុត្រលោកសួរឆ្នាំអីសាមណេរឆ្នាំអីថាលោកម្ចាស់ដល់ចម្រើនគឺស្វាយទុំច្របាច់លាយជាមួយនឹងទឹកថ្នោតគាត់ធ្លាប់កើតរោគនឹងម្ដងហើយតែបានឆ្នាំនឹងទៅខ្យល់ដែលមាននៅក្នុងពោះទាំងអម្បាលម៉ានត្រូវលែងធ្វើចុកចាប់ចំពោះមេដាទៀតឥឡូវរោគនេះគាត់កើតឡើងម្សាទៀតហើយមិនដឹងថាទៅរោគឯណាទេលោកម្ចាស់ព្រះសារីបុត្រនឹងក៏បានមានធិរៈដីកាទៅកាន់សាមណេរនឹងថាមនាសាមណេរកំភៃចាំខ្ញុំកណានឹងជួយស្វែងរកឲ្យអញ្ចឹងព្រះសារីបុត្រព្រះមហាមុគលៀនព្រះអនន្តព្រះបណ្ឌលៈភិរទ្វាជៈនិងព្រះអរហន្តតេតេទៀតនិមន្តចេញពីនឹងទៅទៅកាន់ក្រុងសាវត្ថីទៅកាន់សំណាក់ព្រះបាទបសេនតិកោសលបំណងរបស់លោកទៅនឹងទៅរកស្វាយទុំលីជាមួយទឹកថ្នោតណាញោមគេទៅទឹកថ្នោតមានតាំងពីនឹងមកនឹកស្មានតែមានឥឡូវណាញោមណាស្វាយទុំក៏មានតាំងពីនោះមកហើយមិនដឹងថាឆ្នាំម៉េចគេសបាច់ស្វាយទុំនឹងលាជាមួយទឹកថ្នោតទៅដល់ជួបជាមួយនឹងប្របាទបសេនតិកោសលក៏ប្របាទបសេនតិកោសលថ្វាយបង្គំដោយសេចក្តីគោរពចំពោះព្រះសារីបុត្រជាប្រធានហើយក៏និមន្តលោកគង់លើអាសនៈចៃដន្យអត់ទាន់បានមានដីកាអីធិរៈដីកាអីទៅកាន់ប្របាទបសេនតិកោសលទេប៉ុន្តែមានអាមាត្យមួយគេបានស្វាយទុំមកដឹងបានពីណាមកញាតិញោមបានស្វាយទុំមកយកស្វាយទុំមកថ្វាយបរិជាហើយកាលណាបានស្វាយទុំថ្វាយបរិជាត្រូវបរិច្ចាគទ្រព្យសម្បត្តិនឹងឲ្យចំនួន8កហបណៈហើយបើមកថ្វាយស្វាយទុំផ្លែ2គឺចំនួន16កហបណៈ8 2ដង16ញោមអីតើ16បានស្វាយទុំនឹងមកញាតិញោមរីជាណេះរាល់ដងសោយខ្លួនលោកតែថ្ងៃហ្នឹងអត់ចង់សោយស្វាយទុំចង់ប្រគេនព្រះភិក្ខុសង្ឃវិញ
ឃើញទេឲ្យអាម៉ាតឲ្យអីរៀបចំយកអាស្វាយនឹងទៅសម្បាច់ទៅជាទឹកណាញោមហើយសម្រាប់ប្រគេនលោកម្ចាស់គ្រប់ព្រះអង្គទៅបានព្រះសារីបុត្រលោកបានទទួលហើយលោកបច្ចៈនៃនឹងទូលដល់ព្រះបាទបសេនតិកោសលថ្វាយប្រពន្ធមហារាជស្វាយទុំនេះអាត្មាមិនឆាន់ទេទុកសម្រាប់យកទៅព្យាបាលរោគរបស់ភិក្ខុនីពំពាដែលត្រូវជាមេដារបស់រាហុលសាមណេរកំពុងតែមានអាពាធធ្ងន់ត្រូវការថ្នាំគឺស្វាយទុំលាយជាមួយនឹងទឹកថ្នោតព្រះជាលឺចឹងរត់ទឹកថ្នោតឲ្យបានទៀតញាតខ្ញុំបានអស់មកចប់មកថ្នាំនឹងរៀបចំថ្នាំនឹងមកស្អាតហើយព្រះសារីបុត្រលោកប្រគេនទៅរាហុលសាមណេរទៅសាមណេរបានហើយយកទៅថ្វាយមេដាញាតខ្ញុំតែប្រគេនចំពោះមេដាមេដាអបានបុត្រយកមកអញ្ចឹងយកទទួលទានអាថ្នាំនឹងទៅឆាន់អាថ្នាំនឹងទៅឆាន់ភ្លាមលេបផុតកំពង់ករោគជាបាត់ណែប្រកែណាប៉ិនមិនដឹងតែឈឺអីបើសិនយើងដឹងអាចរោគថ្នាំនឹងទុកឲ្យហើយណាញោមណាប៉ិនមិនដឹងតែថ្នាំនឹងគេធ្វើយ៉ាងម៉េចបានថាស្វាយទុំលាយជាមួយទឹកថ្នោតញាតញោមសម្បាច់ចេញទៅលាយជាមួយទឹកថ្នោតកំចាត់អឺរោគដែលពើតនៅក្នុងព្រះឧត្តរកាលណាជារោគមេតាអីរីហុលសបាយប្រតិញាតញោមនឹងសបាយប្រតិខំប្រឹងប្រតិបត្តិនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពក្នុងនាមវងតកោរបស់ព្រះសម្មាសម្ពុទ្ធមានបិតាព្រះអង្គមានមេតាព្រះអង្គមានម្ដាយមីងព្រះអង្គមានបងព្រះអង្គប្អូនព្រះអង្គមានភរិយាព្រះអង្គមានបុត្រព្រះអង្គអត់នៅទេញាតញោមសម្រេចធម៌ទាំងអស់សំបីពនាងពំពៀនហ្នឹងក៏សម្រេចជាព្រះអរហន្តីដែររីហុលឯណេះសម្រេចព្រះអរហន្តក្នុងវ័យត្រឹមតែ7ឆ្នាំមានសម្ដែងក្នុងអត្ថកថាធម្មបទត្រង់បញ្ហាវៈព្រះរីហុលកលៃសឹងដូចមុនអញ្ចឹងឲ្យតែវិខោសង់មកអត់កលៃសឹងក៏សឹងមុខគណកតរបស់ព្រះសម្មាសម្ពុទ្ធមានមារមួយឈ្មោះថាវះសវតីមារវះសវតីមារចូលមកគិតប្រាថ្នាថាយើងយាយីបិតារបស់លោកនេះមិនបានហើយព្រះសម្មាសម្ពុទ្ធយើងមិនអាចយាយីបានតែព្រះរាហុលនេះក៏ជាបុត្ររបស់ព្រះសមណគោតមដែរឥឡូវយាយីបិតាមិនបានយាយីបុត្ររបស់ព្រះសម្មាសម្ពុទ្ធសមណគោតមហ្នឹងទៅបំលែងខ្លួនធ្វើជាដំរីញាតខ្ញុំមាហ្នឹងប្រែកលាខ្លួនទៅជាដំរីដំរីហ្នឹងឯងយកប្រម៉ោយមករួមរិតខ្លួនប្រាណរបស់ព្រះរាហុលក្នុងកាលនោះព្រះអង្គទ្រង់ដឹងព្រះសម្មាសម្ពុទ្ធគង់នៅក្នុងព្រះគណកតព្រះអង្គដឹងព្រះអង្គដឹងថារាហុលជាព្រះអរិយបុគ្គលជាព្រះអរហន្តកុំថាឡើយរឿងប៉ិនប៉ណ្ណឹងរឿងច្រើនជាងនឹងដតេក៏រិហុលអាចកំចាត់បានដែរក្នុងការនោះព្រះរិហុលញាតខ្ញុំរិហុលក៏បានកំចាត់បងនៅមាននោះព្រោះព្រះរិហុលគឺជាព្រះអរិយបុគ្គលហើយកំចាត់បងនៅតណ្ហាដកសចេញនៅតណ្ហាដកអស្មិមេនះផ្ដាច់បងនៅកិលេសតណ្ហាអស់ហើយការនោះឯងព្រះរិហុលកំចាត់បងនៅស្ដាច់មាគឺវេសវតីមាហ្នឹងខ្លោបខ្លាចចាញ់ព្រះរាហុលនឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គបានពោលដាក់មាននឹងថាមនាលមា
កុំថាឡើយតែរឿងតថាគតសាវៈរបស់តថាគតច្រើនដល់ទេដល់ទេក្រៅពីនឹងទៀតដែលសម្ដេចព្រះអរហន្តហើយមិនអាចមានណាមកបោកមិនអាចមានណាមកបញ្ឆោតមកធ្វើអ្វីកន្លងនៅចិត្តរបស់ព្រះអរិយបុគ្គលបានឡើយក្នុងន័យនេះពុទ្ធបរិស័ទញាតិញោមទាំងអស់គួរណាស់គិតសាមណេររីហុលអាចកម្ចាត់បងនៅកិលេសទាំងពួងបានហើយយើងមិនមែនកំសត់ជាមួយព្រះរីហុលទេបិតាចេញចោលទៅបួសតាំងពីកើតមកមែនប៉ុន្តែលោកគ្រាន់តែប្រាថ្នាកើតជាកូនព្រះនេះអស់មួយសែនកាប់មកហើយញាតិញោមមិនមែនជាបានកូនព្រះលាំងលាំងទេណាញាតិញោមញោមអើយមែនបានកូនព្រះលាំងលាំងទេប្រាថ្នាហ្នឹងអស់មួយសែនកាប់កាលដែលជាតិលោកកើតជាស្ដេចនាគម្លេះឈ្មោះថាបតវិអ្នកតរៈនាគនោះឃើញបុត្ររបស់ព្រះសម្មាសម្ពុទ្ធបតមុត្តរៈឈ្មោះថាឧបរេវតៈគ្រាន់តែឃើញភ្លាមប្រាថ្នាចង់កើតជាបុត្ររបស់ព្រះអញ្ចឹងគ្រាន់តែបារមីសន្សំចង់បានជាបុត្រព្រះហ្នឹងអស់មួយសែនកាប់មកហើយគ្រាន់តែសន្សំញាតិញោមជាតិចុងក្រោយនេះបានជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធមែនគឺព្រះរិហុលក្នុងនៃនោះក្នុងព្រះអថកថាលោកបញ្ជាក់ថាព្រះរិហុលថ្ងៃមួយបានបន្លឺនៅឧទានរបស់ខ្លួនឯងសបាយប្រតិយបានបន្លឺឧទានរបស់ខ្លួនឯងបន្លឺនៅឧទានថាសេចក្តីប្រាថ្នារបស់អាត្មាឯងបានសម្រេចហើយកាលដែលអាត្មាឯងស្វែងរកនៅមុខធម៌ស្វែងរកនៅធម៌ដល់ស្ដុកស្ដំដល់ពងពោះដល់ប្រសើរអន្តលទៅអន្តលមកឥឡូវនេះបានជួបហើយអាត្មាឯងប្រាថ្នាជាបុត្រព្រះពុទ្ធមួយព្រះអង្គប្រាថ្នាបានហើយសម្រេចហើយសេចក្តីប្រាថ្នារបស់អាត្មាឯងបានសម្រេចហើយរឿងរ៉ាវដតេដែលធ្លាប់តែអន្តលកើតស្លាប់កើតឥឡូវនេះបានកំចាត់បងអស់ហើយអាត្មាឯងបានថ្វាយបង្គំទៀតព្រះយុគលបាទនៃព្រះសម្មាសម្ពុទ្ធហើយជាតិនេះគឺជាជាតិចុងបញ្ចប់របស់អាត្មាឯងអំណះកាលតទៅអាត្មាឯងលែងត្រឡប់កើតទៀតហើយមិនមានរិហុលលើកទី2ទៀតទេហើយក៏មិនមានចុតិនិងបដិសន្ធិជាលើកទី2ទៀតដែរញោមអើយលោកចូលនិព្វានហើយណាញោមណាតែការបរិនិព្វានរបស់ព្រះរិហុលគឺបរិនិព្វាននៅឋានតាវតੰអត់មានមកបរិនិព្វានឋានមនុស្សទេណាញោមរិហុលទៅបរិនិព្វានឋានតាវតੰបើតាមនៃសេចក្តីដឹងតាមរយៈព្រះសារីបុត្រការដែលព្រះអង្គស្វែងរកនៅការបរិនិព្វានដែលព្រះអង្គសេចក្តីពិចារណាមើលព្រះអញ្ញាកោដញ្ញបរិនិព្វាននៅទីណានៅស្រះមួយឈ្មោះតាឆៈតន្ត្រស្រះមើសាវៈដតេត្រូវបរិនិព្វាននៅទីណារហូតដល់មើដល់ព្រះរិហុលរិហុលបរិនិព្វាននៅតាវតੰនេះការស្គាល់ការដឹងយល់មកដោយសារព្រះសារីបុត្រលោកប្រមាណមើកន្លែងបរិនិព្វានអញ្ចឹងព្រះរិហុលកាលនោះបរិនិព្វាននៅឋានតាវតੰអត់មកបរិនិព្វានឋានមនុស្សទេញាតិញោមចូលនិព្វានបាត់ទៅក្រោយពេលដែលបានបន្លឺនៅឧទានដ៏ល្អដ៏ប្រសើររបស់លោកដើម្បីទុកជាឯកសារសម្រាប់យើងនេះលើកឡើងយកមកឲ្យពិចារណាយើងនេះដើរតួតាមសំណាងតាមព្រេងណាដើរតួតាមផ្លូវណាបើព្រះសាវកទាំងឡាយតម្រន់បានសម្រេចធម៌ជាន់ខ្ពស់មួយសែនកាប់ញាតិញោមមហាសាវកតម្រន់លោកបានជាបុត្រព្រះសម្មាសម្ពុទ្ធតម្រន់បានជាភរិយារបស់ព្រះសម្មាសម្ពុទ្ធតម្រន់បានជាមេត្តាតម្រន់បានជាបងតម្រន់បានជាប្អូនមិនងាយទេច្រើនណាស់ចុះយើងមានប្រាថ្នាអីនៅ
យើងមានបណ្ណាអីនៅអត់អត់ទៅសាមវៈសលោកប្រាថ្នាសូមឲ្យកើតជាតិណាណាបានជាអ្នកឆ្លាតឆ្លៀសបានជាអ្នកឃើញច្បាស់នៅធរដូចជាសាវៈអង្គនេះក្នុងសំណាក់ពុទ្ធនេះសិតតែប្រាថ្នាអញ្ចឹងឯងយើងមិនដឹងតែជាតិណាមួយឲ្យប្រកបទេកាលពីព្រះនៅយើងបានទៅជួបព្រះឥឡូវបានតន់ធរតន់វិន័យរបស់ព្រះមិនគួរណាឲ្យពេលវេលាដែលតន់ធរតន់វិន័យរបស់ព្រះកន្លងផុតទៅទេណាញាតិញោមណាតែផុតទៅប្របាក់ហើយញាតិញោមកើតមកតន់ពុទ្ធសាសនាកើតមកមានធរមានវិន័យរបស់ព្រះអង្គអ្នកខ្លះធ្វើបុណ្យទៅអ្នកខ្លះមិនខ្ចីធ្វើបុណ្យទៅហើយតន់ធរតន់វិន័យរបស់ព្រះអង្គញាតិញោមមើលបែរជាអ្នកខ្លះតន់ហើយធ្វើប្រងើយណាញោមណាមិនសូវខ្វល់អារឿងធម៌ព្រះមិនសូវខ្វល់អារឿងនេះអារឿងនោះគិតតែពីរឿងសបាយគិតតែពីរឿងបានគិតតែពីរឿងបានថ្ងៃណាបងមុខកញ្ញើទៅថ្ងៃណាបានមុខរីកដូចក្របជីទៅតើចឹងហើយបានពាក្យមួយរបស់ខ្មែរយើងគេនិយាយតែអញ្ចេះគេថាបើចង់រាក់ឲ្យជីកបើចង់រីកអាហារបើចង់ស្រាលឲ្យຕົកបើចង់ទៅមុខឲ្យឈប់ក្របលឺទេញាតិញោមឲ្យយល់តែពាក្យហ្នឹងចង់រាក់ឲ្យជីកហើយឆ្ងល់ដែរបើចង់រាក់មិនក៏ជីកមិនបានចង់រាក់ឲ្យជីកចង់រាក់មិនយកដីយកមលុបមិនយកបានជីកឆ្ងល់អត់ចង់ស្ដាប់អត់ចង់ម៉ែនេះក្នុងន័យហ្នឹងហ៎ញោមចង់រាក់ឲ្យជីកចង់រីកអាហារចង់ស្រាលឲ្យຕົកចង់ទៅមុខឲ្យឈប់ចង់រាក់ឲ្យជីកចង់ដឹងចង់លឺចង់យល់ឲ្យជីកសួរញាតិញោមតើចង់រាក់ហ្នឹងបានន័យថាចង់ឲ្យវាដឹងឆាប់ឆាប់តន់តែជីកសួរណែលោកម្ចាស់អានេះធ្វើអីអានេះធរទៅទៅណាអានេះប្រព្រឹត្តទៅយ៉ាងណាអានេះមកវិញបានយ៉ាងណាហើយប្រព្រឹត្តទៅវិញនោះបានយ៉ាងម៉េចហ្នឹងហើយរាក់ហើយញាតិញោមហើយរាក់ហ្នឹងចង់ឲ្យបានរាក់មែនទែនតន់តែស្ដាប់ធររាល់ថ្ងៃក្នុង24ម៉ោងយើងអាចរកទទួលទានបានច្រើនម៉ោងណាស់យើងຕົកតែ1ម៉ោងស្ដាប់ធម៌បានទេញាតិញោមបានទេ1ម៉ោងបានញោមខ្លះតាមមើលទៅមុខនេះមិនមែន1ម៉ោងទេ2ម៉ោងបើអាចថ្ងៃត្រង់ក៏ស្ដាប់វត្ថុអាចចិត្តភ្លឺក៏ស្ដាប់យប់ក៏ស្ដាប់ទេមុខនេះនោះហ្នឹងអញ្ចឹងយើងតែដើរឲ្យទៅបើមិនបានធ្វើអីຕົកតែពេល1ម៉ោងស្ដាប់ធម៌ទៅសល់24ម៉ោងចង់រកអីក៏រកទៅមិនបាច់សម្រាមក៏បានតែដកតែ1ម៉ោងធ្វើសេចក្តីល្អចង់ឲ្យរាក់ចង់ឲ្យជីវិតយើងនេះចង់ឲ្យចិត្តយើងនេះយល់ក្នុងធម៌នឹងមែនដឹងក្នុងធម៌នឹងមែនប្រកបក្នុងធម៌នឹងមែនប្រឹងស្ដាប់ទៅណាញាតិញោមចង់ឲ្យរាក់តើតែញោមជីកជីកយកមកស្ដាប់ជីកទៅសួរគេផងណាញោមណានឹងរាក់ឯងចង់រីកឲ្យហាលនឹងចង់រាក់ឲ្យជីកចង់រីកឲ្យហាលហេតុអីបានរីកឲ្យហាលកាលណាយកទៅហាលវាមិនស្វាត់អីចាំមិនដូចកូនទៅរីកហាលទៅវិញចង់ឲ្យព្រះពុទ្ធសាសនារីកញោមធ្លាប់សូត្រដែរសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកចង់ឲ្យលោកទាំងមូលបាននៅសន្តិភាពព្រះសក្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណត្ថិសន្តិបរังសុខังពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយចុះចង់ឲ្យពុទ្ធសាសនារុងរឿងរីកចម្រើន
ផ្សាយទូទៅពេញសកលលោកធ្វើយ៉ាងម៉េចឲ្យវេបសាយទូទៅពេញសកលលោកចេះតែសោតខ្លួនឯងអត់ចេះធ្វើតែធ្វើបាបផ្សេងផ្សេងទៀតទៅតើពុទ្ធសាសនារីកមិនរីកអត់រីកទេនៅនឹងមាត់ថានោះរឿងអីដែលត្រូវរីកញាតិញោមអញ្ចឹងបើចង់ឲ្យពុទ្ធសាសនារីកត្រង់ដែលពាក្យថាបើចង់ឲ្យរីកសូមយកទៅហាលណាញាតិញោមចង់ឲ្យសាសនារីកសូមយកពធទៅហាលលាតត្រដាងពេញមកប្រទេសទៅពេញមកប្រទេសពិភពលោកទៅណែពុទ្ធសាសនារីកញោមសោកថ្ងៃហ្នឹងញោមស្ដាប់វិទ្យុឮធေါ်ដល់ណាអ្នកណាគេយល់ធေါ်អ្នកណាគេស្ដាប់វិទ្យុហ្នឹងឯងកំពុងតែលាតត្រដាងនៅពធហ្នឹងឯងមែនណាញាតិញោមអាហ្នឹងឯងហាលនោះកាលណាស្ដាប់ធေါ်យល់ឮធေါ်ដឹងធေါ်យល់ធေါ်ហ្នឹងឯងមិនរីកណាញាតិញោមណាមិនរីកដល់ញោមកងតំណែងអីហ្នឹងគ្រប់គ្នាសរីកមែនទេញាតិញោមបាទដោយសារយល់ធោះបើមិនយល់ស្មានតែអញ្ជើញមកច្រើនណែនណាន់តាន់តាប់អញ្ចឹងយល់ធោះអត់ហើយចង់ធ្វើបុណ្យអត់ហេតុអីបានចង់មកអំពីបុណ្យហ្នឹងគឺជាសភាវៈដែលល្អសុខខោបញ្ញាសាអោចយោការធ្វើបុណ្យនាំមកដល់សុខអញ្ចឹងបានញោមមកហ្នឹងចង់ឲ្យរីកសាសនាតរតែយកធោះហ្នឹងយកមហាលាតដាងអញ្ចឹងឯងដោយដាក់មីក្រូអញ្ចឹងឯងស្មានតែលឺអ្នកទេហ្នឹងលឺឆ្ងាយតែហើយដូចទេឥឡូវហ្នឹងអញ្ចឹងស្មានតែលឺត្រឹមហ្នឹងលឺមកប្រទេសលឺក្រៅប្រទេសទៀតញាតិញោមគិតមើលអញ្ចឹងឯងចង់ឲ្យសាសនាហ្នឹងរីកតើតែយកធម៌ហ្នឹងទៅហាលឃើញញាតិញោមហាលលាតដាងមើលដល់ពុទ្ធបរិស័ទចាស់ក្មេងទាំងអស់ហ្នឹងឯងហាលចុះមិនចង់ស្រាលឲ្យផ្ទុកចាំមើលឲ្យតាកេះគ្នាអញ្ចឹងទេចប់សួរហើយហើយបានន័យថាម៉េចឥឡូវដល់ពាក្យតែចង់ស្រាលឲ្យផ្ទុកធម្មតាកាលណាស្រាលគេឲ្យដកចេញចង់ឲ្យស្រាលហើយចាំបើដាក់ថែមរឿងអីស្រាលឃើញញាតិញោមក្នុងន័យនេះលោកចង់បញ្ជាក់ថាបើចង់ឲ្យស្រាលខ្លួនកុំឲ្យទុកច្រើនពេកកុំឲ្យវាធ្ងន់ពេកសូមយកបញ្ញាយកមកទុកក្នុងខ្លួនផងកាលណាមានបញ្ញាវារៀងស្រាលខ្លួនតិចហើយមិនសូវទៅធ្វើកម្មកគេបាក់ញើសហូរញើសទេមែនទេញាតិញោមទៅធ្វើខ្ញុំគេបាក់ញើសហូរញើសលីផងអ៊ុះផងរែកផងតែបើយើងយកចំណេះដឹងយកវិជ្ជាមកដាក់ក្នុងខ្លួនរៀងស្រាលហើយព្រោះមានបញ្ញាយើងមើលមើលអ្នកខ្លះបានលុយគាត់នៅសញ្ញាតិចតិចបានលុយណាញោមណារៀងស្រាលស្រួលទេញាតិញោមហើយអ្នកខ្លះតម្រាំបាន10000តម្រាំបាន5000ប្រឹងអើយប្រឹងបាក់ញើសហូរញើសវេទនាធ្ងន់នោះធ្ងន់អត់ដែលស្រាលខុសខ្លួនធ្ងន់រហូតវេទនារហូតយ៉ាប់អីយ៉ាប់រហូតណាញោមណាហើយវេទនាហើយបានលុយតិចទៀតអ្នកខ្លះគេយកវិជាមកដាក់ខ្លួនប្រឹងប្រែងសិក្សារៀនសូត្រយកវិជាមកដាក់ខ្លួនស្រាលអ្នកខ្លះអត់ចាំបាច់ហាមាត់ទេបិចកណ្ដោសមកបន្តិចចឹងទៅលុយហើយអ្នកខ្លះអត់ចាំបាច់បិចអីទេមាត់នៅស្ងៀមភ្នែកមើលដៃប្រើចៃកុំស្គន់តិចតិចលុយហ្នឹងអាហ្នឹងឯងតែចង់ឲ្យស្រាលតាល់តែដាក់វិជាយកមកផ្ទុកផងណាញោមណាចង់ឲ្យស្រាលគឺផ្ទុកចង់ទៅមុខឈប់ណែអីដេកុនឲ្យទៅមុខប៉ុន្តែឈប់ធ្វើម៉េចទៅដល់ធ្វើម៉េចដល់ឥឡូវហ្នឹងមើលមើលជួយគិតគ្នារិចមើលចង់ទៅមុខស្រាប់ឲ្យឈប់បានន័យថាម៉េចក្នុងន័យហ្នឹងលោកសំដែងក្នុងធម៌មួយចង់លើកឡើងពន្យល់ប្រាប់ញោមក្នុងចំណុចមួយញោមធ្លាប់លើប្រវត្តិអង្គុលីមារទេហើយការដែលអង្គុលីមារដេញកាប់ម្ដាយហ្នឹងពេលឃើញព្រះឈប់កាប់ម្ដាយអត់ឈប់ហើយកាលហ្នឹងដេញតាមព្រះមែនទេហ្នឹងលែងកាប់ម៉ែសាមណេរនេះមកជំនួសដេញកាប់សាមណេរម្ដង
ដេញព្រះអង្គដើរមួយមួយអង្គលីមាននឹងរត់រត់អត់ទាន់ព្រះអង្គនិមន្តមួយមួយរត់រត់រត់មិនទាន់ញាតិញោមហើយឈប់ឈប់ឲ្យស្រែកប្រាប់ណែសាមណៈសាមណៈឈប់សាមណៈឈប់ស្រែកមកអញ្ចឹងសាមណៈឈប់សាមណៈឈប់ព្រះអង្គត្រូវមានព្រះពុទ្ធដីកាថាមនាលព្រាមតថាគតឈប់ហើយនៅតែព្រាមឯងទេមិនទាន់ឈប់អង្គលីមានលឺអញ្ចឹងឆ្ងល់ហីឯងឈប់លោកអត់ឈប់ទេហើយលោកតែលោកឈប់ហើយឯងនេះមិនទាន់ឈប់មិនបានបកខុសគ្នាអញ្ចឹងមើលមើលសាមណៈសូមសាមណៈជួយបញ្ជាក់តិចមើលខ្ញុំឥឡូវនេះកំពុងតែឈប់ហ៎ហើយសាមណៈឯងថាខ្ញុំអត់ឈប់ហើយសាមណៈឯងកំពុងដើរទៅមួយមួយហើយតែបានសាមណៈថាខ្លួនឯងនឹងកំពុងតែឈប់ទៅបានព្រះអង្គទ្រង់ត្រាស់ថាមនាលព្រាមតថាគតឈប់ហើយបានន័យថាតថាគតឈប់ធ្វើបាបហើយតថាគតឈប់ចំពាក់ចំពិនអីហើយចិត្តរបស់តថាគតផុតស្រឡះហើយតែព្រាមឯងមិនទាន់ឈប់ណែព្រាមឯងនឹងនៅជាមួយនឹងកម្មនៅជាមួយនឹងបាបលោកឡំជាមួយនឹងបាបលោកឡំជាមួយនឹងអំពើអាក្រក់ដតេដល់ច្រើនចឹងហើយបានតថាគតថាព្រាមឯងមិនទាន់ឈប់ឃើញទេនេះឥឡូវវិលមកធំបាញ់មិញលើកឡើងចង់ទៅមុខឲ្យឈប់ចង់ទៅនៅពៀនឲ្យឈប់ធ្វើបាបយល់ណាញាតិញោមយល់ណាចង់ទៅនៅពៀនឲ្យឈប់ធ្វើបាបចង់ទៅឋានសួគ៌ឈប់ធ្វើបាបហើយបើចង់ទៅធ្វើបន់ធ្វើកុសលត្រូវលះកាត់នៅអំពើសាមងដតេឲ្យបានមកអង្គុយស្លាប់លោកទេធ្វើម៉េចឲ្យអារម្មណ៍ឲ្យបានចង់ឲ្យបានធัวចង់ឲ្យបានបន់ចង់ឲ្យទៅមុខមែនសូមឲ្យឈប់គិតរឿងអាក្រក់សិនទៅណាញោមណាហ្នឹងឯងចង់ទៅមុខឲ្យឈប់អញ្ចឹងក្នុងនេះដែរចង់រះឲ្យជីកចង់រីកឲ្យហាលចង់ស្រាលឲ្យຕົកចង់ទៅមុខឲ្យឈប់តើឥឡូវចាំថាតាមញោមណាតែឥឡូវចាំថាតាមលោកចង់រះឲ្យជីកចង់រីកឲ្យហាលចង់ស្រាលឲ្យຕົកចង់ទៅមុខឲ្យឈប់ចង់ទៅមុខឲ្យឈប់ចាំអត់ចាំអត់ឥឡូវថ្មហើបមាត់តិចតិចខ្ញុំឯងថាតើថ្មណាថ្មអ្នកថាដើមខ្ញុំឯងថាកតុយណាព្រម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 ចង់រាក់ចង់រីកចង់ស្រាលចង់ទៅមុខនឹងបានឆ្លាតឥឡូវសួរសាថ្មីតើសួរសាថ្មីចង់រះឲ្យជីកបានឯតាមិនជីកសួរណាណែជីកសួរព្រោះទីហៅថាខ្ញុំឆ្ងល់ធននេះខ្ញុំចង់សួរហ្នឹងគឺទៅជីកសួរឲ្យចេះដឹងណែចង់រះណាញាតិញោមឲ្យជីកណាចេះចង់រីកឲ្យហាលអីគេចង់រីកចង់រីករីកពុទ្ធសាសនាមែនទេហើយចង់ហាលហាលអីហាលធោគ្រប់សតពវណ្ណៈមែនទេញាតិញោមអើហើយចោះចង់ស្រាលឲ្យຕົកបានឯថាម៉េចអញណោះអញណោះចង់ឲ្យខ្លួនឯងស្រាលកុំឲ្យពិបាកច្រើនប្រឹងរៀនយ៉ាងយកបញ្ញាដាក់ខ្លួនណាញោមណាហើយខ្លួនឯងស្រាលហើយតែទ្រព្យសម្បត្តិបានមកវាស្រួលជាងអ្នកប្រើកម្លាំងហើយចាំបើចង់ទៅមុខឲ្យឈប់បានឯថាម៉េចឈប់ធ្វើបាប
ឈប់ធ្វើបាបបានដល់ព្រះនិព្វានហ្នឹងមែនទេញាតិញោមតើអញ្ចឹងក្នុងនៃពធប៉ុណ្ណឹងឯងជួនញាតិញោមជួយពិចារណាគ្នាទៅផ្ទះវិញចាំប៉ុណ្ណឹងក៏បានដែរណាញោមមែនទេតែឥឡូវម្ដងទៀតណាញោមណាចង់រាចង់រាចង់រីកចង់ស្រាលចង់ទៅមុខសូមអនុមោទនាមានអីឆ្លាតឆ្លាតតាញោមណោះណាកូនសិស្សអាយុ70 80អីគឺសិតតែឆ្លាតហើយបើអញ្ចឹងការសម្ដែងហ្នឹងក្នុងប្រវត្តិរបស់ព្រះរាហុលក្រោយពេលដែលព្រះអង្គបរិនិព្វានបាត់ទៅញាតិញោមឯងនេះលើកឡើងមកបញ្ជាក់កាលដែលព្រះរាហុលបរិនិព្វានទៅក៏យើងគួរនឹងពិចារណាក្នុងនេះដែរតាព្រះអង្គរាហុលបានចូលនិព្វានបាត់ទៅហើយតែយើងនឹងដើរតាមស្នាមព្រះអង្គក្រែងលោមមិនបានព្រះនិព្វានជាតិនឹងហេងសយយើងបានជួបប្រពុតក្រោយក្រោយទៀតចង់ជួបប្រពុតក្រោយទៀតឯអត់ចង់ខ្លាយជាអ្នកបានស្ដាប់ធម៌មុខក្រែព្រះសម្មាសម្ពុទ្ធសម្ដែងអត់ចឹងសូមឲ្យឧបនិស្ស័យដើរតាមនៃស្នាមប្របាទឬដើរតាមគន្លងនៃព្រះមហាសាវកទាំង80អង្គតាំងពីជាតិនេះរហូតដល់ខាងមុខទៀតឲ្យដើរតាមស្នាមប្របាទស្នាមយុគលបាទរបស់ព្រះសម្មាសម្ពុទ្ធផងដើរលំនាំតាមព្រះមហាសាវកទាំង80អង្គផងសូមអនុមោទនាចាប់ហើយហេអត់បញ្ញាពេកទេដល់ម៉ោងឆានហើយប៉ណ្ណឹងចាស់ខ្ញុំណាការសម្ដែងធម៌របស់អាត្មាភិបនាមចំណុចលឺលួសខ្វះខាតដោយបការៈណាមួយសូមប្រគំចាស់ពុទ្ធបរិស័ទញាតិញោមទាំងអស់គ្នាមេត្តាជាស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាត្មាភិបអ្នកសម្ដែងវត្ថុផងមុននឹងចប់ធម៌ទេសនាសូមប្រគេនបុណ្យលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមទាំងអស់គ្នាសូមបានបុណ្យបានកុសលបានជាបញ្ញាជាពិសេសបានឆ្លងនៅអន្លង់ទុកទាំង4បានសូមឲ្យអនាគតជាតិរបស់ញាតិញោមទីបំផុតនៃជាតិអស់នៅអសវៈធម៌ដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃិពេអ្នកសមត្តាពធទេសនាសម្ដែងអំពីប្រវត្តិរបស់ព្រះរាហុលសន្និមត្តចប់ដោយសង្ខេបម្នាក់ឯងអេវ៉ាំង